បាទសូមគោរពបាទបងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook និងបាទសូមគោរពបាទពុកម៉ែបងប្អូនដែលតែងតែបាទចូលមើលការ live ដេញថ្លៃយប់នេះបាទសិស្សមកយ៉ាងនេះស្ងាត់ឃើញខ្ញុំមិនបាន live ដោយសារបាទមានភារកិច្ចជាប់តខ្លួនហើយក៏រវល់ច្រើនដែរមួយរយៈនេះចូលទៅ9 live បងដាក់នេះគេបាទបាទសម្រាប់បងប្អូនដែលត្រូវការប្រភេទ smartphone ស្រីណាមួយបាទកុំភ្លេចដាក់លេខទូរស័ព្ទទីតាំងហើយនឹងអាស័យដ្ឋានផ្ទាល់ហើយនេះខ្ញុំមិនបាននិយាយលឺៗទេដោយសារបាទដូចជាប្រព័ន្ធចម្លងរៀងរអាក់រអួលបន្តិចក៏ប៉ុន្តែក៏សូមអរគុណបងប្អូនដែលបានជួយជៀវបាទទូរស័ព្ទបាទថ្ងៃនេះរៀងស្ងាត់បន្តិចក៏ប៉ុន្តែបានលក់រាយគួរសមហើយមិនបានដេញថ្លៃពីថ្ងៃហើយអញ្ចឹងរៀងបងបងក៏ត្រូវការទស្សនាហ្នឹងរៀងញាត់ថ្ងៃណាមួយស្អែកហ្នឹងគឺខ្ញុំចាប់ដើមមានកម្មវិធីធ្វើបន់បាទអញ្ចឹងបងបងចូល share ឲ្យបាទចូល share ម្នាក់មួយមកគឺនឹងឈ្នះរង្វាន់បាទគេហៅថាបាទ share កាន់តែច្រើនគឺឈ្នះកាន់តែច្រើនមកមាន power bank ក៏មានចានស្រាក់ក៏មានហើយនឹងបាទហើយមានបាទនេះអញ្ចឹងសម្រាប់បងបងដែលត្រូវការ share បាទចូល share ឲ្យបាទទទួលបានមានទាំងចានស្រាក់បាទមានទាំង power bank មានទាំងកែវទឹកបាទហើយនឹងនេះអញ្ចឹងសម្រាប់បងប្អូននៅត្រូវការចូលសៀឲ្យច្រើនជាងគេបាទក្នុងក្រុមអញ្ចឹងឲ្យបាន10បាទឬក៏20មកគឺបានអូតូម៉ាទិកតែម្ដងអញ្ចឹង complete បាទចូលតាមដានយប់នេះហើយនឹងបាទយប់នេះគឺខ្ញុំលក់ខុសធម្មតាបន្តិចបាទខ្ញុំលក់ខុសធម្មតាយ៉ាងម៉េចគឺខ្ញុំដាក់រៀងធូរថ្លៃបន្តិចអញ្ចឹងបើសិនជាបងប្អូនបានទស្សនាហើយបាទ complete ចូល share ហើយបាទអញ្ចឹង share មុនគេ share មុនគេក៏បានរង្វាន់ដែរបាទ slow អូឈប់ខ្ញុំហាយបើក wifi បើក wifi រៀង slow អញ្ចឹងបិទ wifi វិញបាទឥឡូវចូលស្ដាប់ចម្រៀងតិចតិចសិនបាទអញ្ចឹងថ្ងៃនេះមាន iPhone ខ្លះដែរអូផ្លេចយក iPhone 8មកអញ្ចឹងបងបាទបាទសៀមមុនគេអរគុណចាមកសួស្តីសួស្តី F9 Plus ក៏មានដែរបាទពូពៅចូលមើល complete ជួយជាវផងអត់ទាន់បានទទួលរង្វាន់ទូរស័ព្ទទេពីពូពៅបិទ Wi-Fi ចូលសៀមហើយបាទខ្ញុំមកក៏សៀមខ្លួនឯងដែរឥឡូវកុំឲ្យខកខកខានយូរបាទខ្ញុំចាប់ដើមបាទចូលក្នុងកម្មវិធីយើងតែម្ដងបាទអញ្ចឹងខ្ញុំចាប់ដើមរៀបចំអូអត់យកជីសិចបាទបកស្កតចេញបាទអញ្ចឹងខ្ញុំចាប់ដើមដាក់ហើយបាទអញ្ចឹងខ្ញុំមាន A7 2000បាទ A7 2015បាទ A7 15នេះខ្ញុំមាន4គ្រឿងបាទសង្ឃឹមថាបងប្អូនជួយជាវបាទសិច plus 64អត់មានទេមាន 16G បាទ Note 5ក៏អត់ដែរបាទ S7X ក៏អត់ដែរបាទសួស្តី brother បាទសួស្តីបងសួស្តីទាំងអស់គ្នាបាទថ្ងៃនេះបងចូល share ហើយបាទចានជាងគេគឺទទួលបានបាទមានរង្វាន់ power bank ផ្ដល់ជូន power bank មានចានស្រាក់ជូនចានស្រាក់មានកែវទឹកជូនកែវទឹកបាទមានកដោផ្សេងៗគឺជូនមក set តែម្ដងសម្រាប់បងប្អូនដែលត្រូវការបាទការជាវទូរស័ព្ទមកបិទ screen ជូនមួយឆ្នាំតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ
បាទប្រភេទទូរស័ព្ទណាមួយចូលแชร์ហើយក្នុងក្រុមឲ្យ10 20ក្រុមឲ្យទៅលើសគេមកគឺទទួលបានកាដូតូចបន្តិចមិនបាច់ចាំបាច់ថាចាំតែទិញឲ្យតែแชร์បានច្រើនគេបាទគឺហើយហើយកន្លែងបងលក់ធូរថ្លៃល្អប្រាបាទអរគុណច្រើន V5 ក៏មានដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំលេងតម្លៃខុសធម្មតាគឺលក់ធូរថ្លៃមែនតើណាបាទតែថារយៈនេះគឺព្រមតែបានហើយចាប់ដើមដាក់តម្លៃឲ្យល្អជូនបាទiPhone SE អត់មានទេ Note 8ក៏មានឲ្យចូលមើលមុនគេម្ដងមើលបាទអូអរគុណបាទ1000ដុល្លារបាទត្រូវរង្វាន់1000ដុល្លារភ្លាមភ្លាមឥឡូវកុំឲ្យយូរបាទលេខរៀងទី1បាទលេខរៀងទី1នេះគឺ A បាទ A7 2015អាមាន4គ្រឿងថ្ងៃថោកណាថ្ងៃនេះធូរថ្លៃមែនតើម្ដង A7 បាទ2015មាន14ទេតម្លៃល្អមកណាមានតែ4គ្រឿងទេ A7 2015បានតម្លៃមុន6ជាងថ្ងៃនេះលក់ក្រោម60ដុល្លារទេ iPhone 7ក៏មានដែរហ្មងអូ iPhone 7ថ្ងៃនេះក៏តម្លៃធូរថ្លៃដែរបាទតម្លៃធូរថ្លៃបាទ iPhone 7មាន5គ្រឿងមកមាន5គ្រឿងមកកំដរទៅណាចាំមកផ្លិតបាទឥឡូវខ្ញុំដាក់លេខរៀងទី1សិនអូយច្រឡំសេះលឺទៀតបាទសេះលឺពេកចប់ហើយលេខរៀងទី1បាទលេខរៀងទី1បាទ101បាទ101មាន4ទេណាបាទបងណាយកយកហើយបាទលេខរៀងទី101ខ្ញុំដាក់បន្តិចបាទណាបាទ11 Pro Max 1135 1235បាទថ្ម Note 10អត់មានទេបង A7 ក៏មានដែរ A7 105 Note 8ក៏មាន S10 ក៏មានដែរឥឡូវបាទ A7 2015បាទ A7 2015នេះគឺ 2G 16G បាទលេខរៀងឈនលេខរៀងទី101បាទតម្លៃ55ដុល្លារ55ដុល្លារបងបងបាទ55បាទបង live កំពុងតម្លៃបាទនឹងចង់ទិញទូរស័ព្ទដែរត្រូវអញ្ចឹងបាទមកមក6អត់6មាន94បង7មានមកណា P9 live ក៏មានដែរបាទ V20 ក៏មានដែរបាទលេខរៀងទី101បងមាន4ទេបាទមានតែ4ទេបងណាបាទ101តម្លៃលក់តែ55ទេបាទមានយ៉ាស់ក្នុងខែអើបាយបាត់បាយបាត់ហើយបាយបាត់ហើយបាយហ៎អូអត់បាយទេបាទនៅល្អទេបាទអញ្ចឹងយកទៅមិនខុសទេបាទធ្លាក់អត់បាយទេបងបាទ model នេះធ្លាក់អត់បាយទេបាទមិញតេសមើលហើយហើយធ្លាក់អត់បាយទេបាទ V5 ក៏មាន P9 Lite ក៏មានដែរបង iPhone 6ក៏មានដែរបាទលេខរៀងទី101តា55ដុល្លារទេ A7 2015បាទតោះយោមួយហើយអរគុណបាទកុំតន់ឯងយកបែកបងណាកុំតន់យកបែកយកស្អាតបាទសំទោសអត់បែកទេបាទទិញប្រើមិនខុសទេមិនទលាក់អត់បែកទេបងបាទអត់បែកទេបាទទីថាអត់បែកតែទិញយកទៅបោះបោះមិនបែកនឹងធ្វើមិនអេ 15G ក៏មានដែរ55កាលណា Oppo Vivo អូឡាយ Oppo Vivo ជាប់គុកបាទទៅទៀតNote 4លេខរៀង102បាទ102បងមក102 share 48 គ្រប់ជីវិតកូនអ្នកស្នេហ៍បាទអញ្ជើញមកយករង្វាន់ពីមាញ់តិចថ្ងៃហ្នឹងបាទថ្ងៃស្អែកអញ្ជើញមកយករង្វាន់បាទបងកូនអ្នកស្នេហ៍បាទជីវិតជាកូនអ្នកស្នេហ៍បាទអញ្ជើញមកយករង្វាន់បាន share រួចហើយបាទ G G
G30 មានបង V20 ក៏មានដែរចាំតិច V20 លក់ថោកតែយប់នេះបាទកំតណាទៅណាអសោះបាទអានេះគេហៅថា Note 4បងណាបាទ Note 4បាទ Note 4នេះគឺស្អាតតែម្ដងបងអត់មានស្ទើរទេបាទ Note 4នេះគឺស្អាតតែម្ដងណាបាទនេះគឺស្អាតតែម្ដងបាទ Note 4អូ Note 4បែកនេះបាទបែកមួយហើយអញ្ចឹងយកតែ4គ្រឿងមកណា Note 4មាន4បងបាទ Note 4មាន4សរ2ខ្មៅ2ល្មមប្រើ RAM 32បាទ Note 4 V5 មានបង Luna 145 Note 8 230ពេល9ឡាយតម្លៃធូរទេអាពេល9ឡាយលក់ឲ្យតែពេល9ឡាយលក់45ទេបងអេបងថ្លៃចូលមើលទៀតអញបាទទៅហើយបងអញ្ចឹងលេខរៀងទីបាទដើរលេងដើរអត់ហៅបងអូនថ្លៃដើរលួចដើរតែឯងចប់ឡាយឲ្យជួចូលមីកាដែនដោះបាទABS ហត់មានទេ iPhone 6 94ហើយនឹង XS Max លក់តែ850ទេ V3 ខាងបងថ្មអនខ្សោយតែអត់ទេបងហើយដាក់ memory បានបង V3 ល្អតម្លៃថ្ងៃនេះ V3 ក៏លក់ធូរថ្លៃដែរបាទអញ្ចឹងជួបគ្នាលេខរៀងទី102បាទ102នេះគឺ Note 4បងណាបាទ3G 32G នៅលេខរៀងទី102បាទឈរនៅលេខរៀងទី102 50បាទ52ដុល្លារ52ទេបាទចុះទៀតហើយបាទ Note 4បងមកមាន14ទេបងណា52បាទ52បង52ទេមិញគេយក A7 មួយបាទ52 52បងលើកទី2ហើយបងណាបាទនៅស្អាតទាំង4បងបាទនៅស្អាតទាំង4បាទ7មានបង7 190បងបាទ7 190 P30 អត់មានទេបាទ Night ក៏ចូលមើលដែរបាទ Night ថ្ងៃនេះ Note 9លក់តែ340ទេបាទ102 52ទេបងបាទ52 Q8 ក៏មានដែរបងមក Q8 លក់ដែរបាទ85ទេ P9 មានម្ដងបងអា P9 នេះហើយនេះ Note 8ចុះអូ Note 8មាន220 230ហើយនឹងសម្រាប់យកកញ្ចប់ស្អាតក្រិតអេ250បាទ102តែបាទតម្លៃតែ52ទេ Note 4បាទ102បងក៏ជួយយកមួយបាទអរគុណច្រើនយកពណ៌សបងណាបាទ Note 10 Plus Note 10 Plus Note 10 Plus ដូចជាអស់ហើយប៉ុន្តែខ្ញុំជួយរកឲ្យបានខ្ញុំ order គេបានទេខែសុំលេខបងមួយមកស្រួលបាទ Note 10 Plus បើសិនជាតម្លៃ809បាទ512 850256បាទចុះឲ្យ10រៀល840ហើយនឹង850បាទសម្រាប់សិច Plus 125 Note FE អត់មានទេ A10 Plus អស់ហើយ52បាទ Note 4 A អត់មានទេបង Note 7ក៏អត់ដែរបាទលេខរៀងទី3បង103 Note 8ក៏មានដែរបង Note 7ក៏អត់មានដែរបាទនេះអើយបងអើយ107នេះខ្ញុំវារៀងស្ទើរបន្តិចទេណាក៏ប៉ុន្តែគឺបងអាចអូ104ចុះអត់តោះណាបាទបងកូរ៉េស៊ី1បាទ Note អើយបងក៏យកអូខេក៏លេខគាត់បាន102 52បងនៅគៀនស្វាយយកមួយបាទអរគុណច្រើនលោកបងបានជួយជាវទូរស័ព្ទបងអូនមកអរគុណច្រើនមកនេះបាទ102បាទសិចផ្លើ115 120 J5 ក៏មានហើយ J5 មានគ្រប់សេរីបងតើទៅណាចេញនៅលើហើយ Q8 មានបងតម្លៃវាលក់ឲ្យ95តែចាំមើលឡាយថោកឯងហ្នឹងហើយលក់80ទេ238មានខ្វះ
កន្លែងណាអត់បងអត់អីទេបងវាសាធនីថាស្អាតជូនតែម្ដងនោះ8បាទគាត់ថាបងយកធនីមិនធនីតែប៉ុណ្ណឹងបាទបើថាបងយកធនីកញ្ចប់លើសបន្តិចទេបងអត់អីទេបងតម្លាក់លេខមួយក្រុមការងារតេតតូនទៅបង iPad mini ថ្ងៃហ្នឹងមាន iPad Air លក់បាទមាន iPad Air 1និង Air 2បាទ Air 1មាន SIM Air 2អត់ SIM ទេបាទសុំមើលនោះ8ចាំតិចបងឥឡូវខ្ញុំនិយាយរឿងបាទខ្ញុំនិយាយរឿងពណ៌នេះមួយសិនបាទគឺ A5 2000បាទ A5 2017បាទមាន3មាន15គ្រឿងទេបង A5 2017នេះបងបងណាមានតែ5គ្រឿងទេបងតែជាបាទនៅដៃខ្ញុំនេះបាទ5គ្រឿងតម្លៃល្អតែម្ដងអា5គ្រឿងទេបាទមើលហើយបាទមានតែ5គ្រឿងនេះអញ្ចឹងបងត្រូវការតម្លាក់លេខតម្លាក់ទីតាំងតម្លៃបាទម៉ូដែលនេះມັນជាស្អាតទេតែអេក្រង់នឹងតួល្អតែអេក្រង់ខាងក្នុងស្អាតទាំងអស់អត់កោតបែកទេបាទមកមើលអេក្រង់វាវិញបាទតែ লাই តួវាស្ទើរតិចតិចបងណាបាទតួទៅតិចតិចក៏ប៉ុន្តែអេក្រង់ល្អទេហើយប្រភេទប្រើសាក់ថៃស៊ី RAM 332បាទ RAM 332G បងស្ដាប់ឲ្យតន់បាទប្រភេទសាក់ថ្មថៃស៊ីបងណាបាទចំពោះតួវាមិនជាស្ទើរខ្លាំងទេតែអាចទទួលយកបានមួយម៉ូដែលនេះម្ចាស់គេឲ្យខ្ញុំ clear ឲ្យគេទេបាទតែតម្លៃល្អបងទិញនេះគឺមិនខុសទេបាទតម្លៃនេះបាទ V40 Grade A មាន240បាទ G7 160 170 S10+ ក៏មានដែរ Switch Plus Switch Plus 16G 125 Airone បង120ដុល្លារទេបាទ115ជូនមាន SIM ដាក់លេខមកបាទដាក់លេខបាទឥឡូវទៅឲ្យបង103សំទោ A5 2017បងណាបាទ2017 A5 មិញបងមិនមែន2016 2010អីទេ2017បាទ 32G បាទអរគុណចាស់អញ្ចឹង A5 2015មិញឈរលេខរៀងទី103បាទតម្លៃល្អជូនលក់តែ63ដុល្លារទេបាទ63ដុល្លារយប់នេះខ្លាំងមែនទែនតែម្ដង63ដុល្លារលើកទី1បងប្អូនអាស៊ីបានរង្វាន់ណាដូចជាបងកូនខ្មែរមិញហ្នឹងសៀចូល49គ្រប់បានរង្វាន់ពីមិញតិចទៅហើយចាំស្អែកមកយករង្វាន់ផងអាមានចានស្រាក់ផងបែងនិងកែវទឹកឬក៏គេហៅថាបាទអាចទទួលបានការបិទស្គីនមួយឆ្នាំហើយនឹងបាទសម្រាប់បងប្អូនត្រូវការបាទអាចយកជាឆ្នាំស្រាក់ឬក៏កាសបាទ handset សម្រាប់ស្ដាប់កំសាន្តណាគឺអត់គិតលុយទេ free ជូនតែម្ដងបាទសវែនណាលោកអើយជីជេស៊ីក៏មានតែសវែនថោកដែរបងថ្ងៃនេះបាទសវែនធូរថ្លៃមែនតើបាទជីសេក៏ធូរថ្លៃដែរបាទលើកទី2ឲ្យបង163ដុល្លារទេ A5 2017បាទ332លើកទី2ឲ្យស្អាតទាំងអស់បងពណ៌ទឹកក្រូចបាទតោះលើកទី2ឲ្យបងបាទលើកទី2ឲ្យបាទលើកទី3ឯណាបាទលើកទី3 63ដុល្លារA5 A15 មិញនៅតម្លៃ55បង55បាទអូ102បាទអូជួយយកមួយទៀតហើយបាទដាក់ខ្មៅឲ្យអេបាទខ្មៅបាទសិចផ្លោះបងសិចផ្លោះអូបងចាណាចូលមើលចុច like ច្រើនណាស់អរគុណច្រើនបងមិញហើយយើងខាងគេបាទឥឡូវត្រូវ clear stock ក្រេគេឲ្យចូលជួយ clear គេទៀតហើយបងអើយបាទអញ្ចឹងបន្តមកទៀតណា52បាទមានប្រភេទគេហៅ A5 បាទ A5 15បងបាទ A5 អូគាត់យក A5 មួយបាទអរគុណច្រើនបងបាទអញ្ជើញជាវ
អេ5,000បាទយកមួយអរគុណច្រើនមកណាបាទតិចតិចអោមើលអាក្រាន់បាទឲ្យកុំឲ្យថាឲ្យបាទល្អហើយបងណាបាទនៅល្អតម្លៃអត់មានទេបង63នេះគេជេរខ្ញុំងាប់ហើយខ្ញុំចាយលក់អីគេទៅបាទកញ្ចក់សំខាន់កញ្ចក់បាទ Samsung ហើយនៅខ្នងស្អាតតែម្ដងអរគុណច្រើនបាទសេចក្ដី135បងសេចក្ដីបងមានខ្ញុំសៀច្រើនខ្ញុំខ្លួនឯងក៏សៀដែរបាទយករង្វាន់ពីមាញ់បន្តិចបាទឲ្យតែបានសៀលើពី10គ្រប់ទៅ15គ្រប់គឺទទួលបានរង្វាន់អូតូម៉ាទិកមិនបាច់ទិញក៏បានដែរបាទខ្ញុំចង់ទិញហាងបងបងអរគុណច្រើនអូអរគុណច្រើនសេវាដឹកជញ្ជូនមាន210អត់បានទេបងក្រេត A បាទសួស្ដីញ៉ាំបាយនៅញ៉ាំបាយហើយបងចាណាមិនហើយគ្នាយើងបាទ GG7 បាទអញ្ចឹងដូរយក A5 2017អស់ហ្មងបងយកមកមើលសិន Q7 បាទលើកទី2បងអានេះគឺប្រភេទ A5 15បាទមានតែ2 4 6 7គ្រឿងនេះ A5 2015នេះបាទមានតែ7គ្រឿងទេបាទតម្លៃល្អជូនបាទតម្លៃនេះធានាជូនបាទពណ៌ស4ខ្មៅ1និង Gold 1បងតម្លៃល្អតែម្ដងបាទ A5 15អីគេមានមកមានសាស៊ីមួយទេបាទអរគុណចានអូសៀ50គ្រប់អូចុយមកត្រូវរង្វាន់មួយបាទបាទបងអាចទទួលបាន power bank ក៏បានអីបងនេះបាទយកចានស្អាតក៏បានដែរបងបាទបង compressor បាទ compressor សៀដល់ដល់50គ្រប់បាទទទួលរង្វាន់ចាំមកយកបងបាទអរគុណចានបង A818 ក៏មានដែរបង A818 តម្លៃល្អបងមកអរគុណច្រើនG6 អាស្អាតប្រហែលណា G6 ស្អាតតែ7585ទេបងយកកញ្ចប់85បាទឥឡូវលេខរៀងទី104មកមានតែ6គ្រឿងទេបង6គ្រឿងតម្លៃល្អបាទបានបងអញ្ចឹងស្អែកបានបានអត់បានស្អែកអូខេអូខេអូខេមកយកមកសវែងផ្លើក៏មានដែរ8ផ្លើក៏មានដែរអត់តែ X ទេថ្ងៃនេះបាទ A5 15 2G 16G 104បានតម្លៃលក់ឲ្យធូរថ្លៃតែម្ដងមិនដឹងលក់ប៉ុន្មានទេបងវាគៀកគ្នាមែនទេតែម្ដងបាទ47ដុល្លារ A5 15 47បងA5 15 47ហើយបងមានតែ7ហើយឃ្លាចោលបងខ្ជិលទុកជុំចិត្តអំទុកទៀតហើយឃ្លាចោលបាទឃ្លាចោលបងឃ្លាចោល65បាទអរគុណជួយយកមួយ103មិនមែន65ទេបង63ទេបងអូស្អាត65អូខេខ្ញុំជួយឲ្យអរគុណច្រើនលើកទី2បងអាលើកទី2ហើយបាទបងណាត្រូវការបាទកុំភ្លេចបងណាអានេះនៅល្អល្អទេបងបាទនៅល្អល្អជូនទេបាទ G6 64ក៏មានដែរបងយកមួយសេត Grade A បាទ85ជូនបាទនៅល្អទេណាបងណាបាទលើកទី2ហើយបាទបងឃើញខ្ញុំអត់ G6 Gold បាទមិនឃើញផ្ញើ G6 Gold ឲ្យផ្ញើឲ្យតាបង G6 Gold ផ្ញើទៅឲ្យតាបងកំងផឹកមិញមែនបាទសេ69អូបងយូបាទកាសយូមកយកមកបាទទទួលបាន power bank មួយបើស្រាច្រើនឬក៏កំសៀវទឹកឬក៏ចានស្រាក់បាទឬក៏កែវទឹក
បាទឬក៏ឆ្នាំងសាក់ឬក៏កាសបាទឬក៏អាចទទួលការបិទ screen ដូចជា XS Max iPhone X iPhone 7ស្អីក៏ដោយបិទអត់គិតលុយទេ104ជួយយក1បាទអរគុណច្រើនដាក់លេខមកបងប្រុសណែបាទហើយបន្តមក S7A អត់ទាន់មានទេបង7 Plus ដាក់លើហើយបង7 Plus បាទ7 Plus ដាក់លើហើយចាំបន្តិចកំពុងរកមើល model ដាក់ឲ្យបាទបាទនេះគឺប្រភេទអូជប់អូអត់បានលើកទេបងអើយអត់បានលើកទេបាទអរគុណច្រើនអញ្ចឹងហ៊ូវៃក៏មានដែរបងអញ្ចឹងចូលលេខរៀងទីបាទ Note 8ដែរម្ដងបាទ Note 8បាទ Note 8បង Note 8ទៅហើយអូ Note 8សារមអើយបាទបាទបាទខ្ញុំមិនវិចិត្រចុយខ្មែរមិនវិចិត្រណាដូរឈ្មោះទៀតហើយមិនវិចិត្របានហើយបានតែបងបានហើយ10447មួយទៀតហើយអូខេបាទអរគុណច្រើនបង10 Plus អត់មានទេបងមានតែបាទ Note 8សំណាងចាន់យកអីគេបងមកសំណាងចាន់75មកមាន screen ជូនអត់អីទេដាក់លេខមកបងមក set ជូនមានស្គីនជូនមកឯងមកអត់អីទេណាបាទអត់ស្នាងចានម៉ែគាត់យកហ្នឹងបាទអញ្ចឹង Note 8បាទ Note 8នេះមាន4គ្រឿងមកបាទស្អាតណាស់បងបាទស្អាតតែម្ដងបងណាបាទស្អាតមកស្អាតហើយនិយាយទៅ4គ្រឿងបងស្អាតតែម្ដងហើយថ្ងៃនេះក៏មាន Note 9ចូលរួមដែរដេញថ្លៃធូរថ្លៃទេបងបាទនេះគឺ Note 8បងបាទ Note 9 512 410បងស្អាត400បាទ430 Note FE អត់មានទេ F8 Plus X ក៏អត់មានដែរ XS Max 850ពណ៌ Gold ពណ៌ខ្មៅ810បាទលើកទី2ហើយលើកទី3ហ្នឹងណាបាទលើកទី3បាទខាងខ្ញុំវាយចេញឲ្យអស់ដែរនឹងតែឡើងទៅជួយមេម្ដងអូខេឡើងមក clear stock អូយបងឥឡូវការ៉េគេត្រូវការលុយខ្លាំងណាស់យកចេះលក់យកលុយឲ្យគ្នាបងគ្នាទៅការ៉េវិញអត់លុយបាទអរគុណច្រើនបងតោះយើងទៅទៀតបងឥឡូវលេខរៀង Note 9 Note 8នេះបងលេខរៀងទី105 105មកណាបាទ105 Note 8 RAM 6G 64G បាទ 64G model នេះលេខរៀងទី105លោកឲ្យតែ200តិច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 ទេជីសវែងឈីងឈូមានបងមកបាទលោកឲ្យ180បង180 V3 មានតែស៊ីមួយបាទ220ដុល្លារបាទលេខរៀងទី105មក220ដុល្លារ Note 8 RAM 6G 64G បាទ Note 8 220បងមកត្រូវការដាក់លេខបងណាស្អាតទាំងអស់បងបាទ Note 8 732មានដាក់ទៅលើហើយបន្ទាប់ Note 8មកចូល732បាទមាន5គ្រឿងបាទលោកឲ្យតែបាទលោកឲ្យតែ220ដុល្លារទេបង iPhone Note 8មាន4គ្រឿងចែកជូនយប់នេះបងតែបានឡាយទេម្យ៉ាងនេះចាប់តាមឡាយវិញហើយ Note 8បង Note 8មកបាទត
អោះអញ្ចឹងអត់មានអាយុទេបងណាបាទលើកទី2ហើយមានខ្មៅ1 Gold 2ត្បែកព្រៃ1តោះលើកទី2ហើយបាទលើកទី2 F8 Plus អត់មានទេបងសម្លាញ់មកលើកទី3មកណាបាទលើកទី3បាទអរគុណច្រើន Air1 លេងអត់បានទេអូនយក Air2 បាទលេង PUBG បានតែ Air2 185ប្រើ Wi-Fi បាទមានឆ្នាំងសាក់កាសមកសេតជូនតែម្ដងបាទសួស្តីមាញ់តិច G64 មានបងមកដាក់មកយកសេតតែម្ដង85បងបងយកសេតទៅបងណា85បាទតោះយើងទៅទៀតបងបន្តមកទៀតគឺប្រភេទបាទគឺប្រភេទបាទទីតាំងនៅ City Mall បងអាងទឹកអូឡាំពិកបាទទីតាំងនៅ City Mall អាងទឹកអូឡាំពិកក្រោយកាហ្វេ Amazon បាទ732ទៅហើយបងកំពុងតែបាទបកតែមបាទ732បងខ្ញុំដាក់ទៅហើយ106បាទ7អូដាក់ខុសមក iPhone បាទ732G បងណា732នេះឈលលេខរៀងទី106ប៉ុន្តែខ្ញុំមានតែបាទខ្ញុំមានតែ5គ្រឿងទេបាទតម្លៃល្អតែម្ដងបាទ175ដុល្លារ175បង175មកសិចផ្លឹសអត់មានទេអើយទិញសិចផ្លឹសលោកអើយសវែននេះ175ចាំការលោកលោកបងចាំការលបងនេះ175មក175ទេបង iPhone 7មកមាន4 5គ្រឿងបាទនេះនៅខ្ចីខ្ចីតែម្ដងអា5គ្រឿង5គ្រឿងនេះបាទនៅស្អាតទេណាបាទ2ហើយនៅមួយទៀតបាទនៅ Vasi អស់ link បងអើយបងដែរសួរឥឡូវអស់ link មកបាទ A5 18ក៏មានដែរបងចាំបន្តិចទៅហ่ะបាទនៅក្នុងពេញមិនមែនបងខ្ញុំនៅក្នុងពេញនៅ Vasi អាចមានទេចាំយកP10 បាទ P10 និង P10 Plus ថោកទេបាទលើកទី2ហើយណាបាទលើកទី2ហើយអត់ត្រូវចាចូលលើកទី3បាទលើកទី3ហើយបងបាទ175 106 iPad ក៏មានដែរ A8 2018មានបងបាទ A8 2018ថ្ងៃនេះគឺខ្ញុំចាប់ផ្ដើមមកបន្តតម្លៃជូនបងប្អូនបន្ថែមបាទ A8 18នេះខ្ញុំអត់មានស្អាតទេបងអើយខ្ញុំអត់ទាន់ឡាយជូនទេបាទខាងក្នុងក្រោយនោះ9 5ដុល្លារបងបាយ5ដុល្លារបងបាទមាន note លក់បិចអត់បិច note 9ទិញគេថ្លៃហ៎បងបិចយ៉ា5រៀលទេតែបិចស្រីន28បាទបិចយ៉ាបងត្រូវការ visa ទេបងអា visa មានបងថ្ងៃនេះ mat 9អត់មានទេបងមានតែ visa vivo អត់មានទេបងសំទោសបាទបាទ visa មានបងបាទ visa នេះខ្ញុំមានតែ3គ្រឿងទេលោកឲ្យបងធូរថ្លៃតែម្ដងបាទបងសូមមើល Huawei ចាំបន្តិចអូនបាទសួស្ដីបងមាញ់បន្តិចបាទអរគុណច្រើនក្រាទីបាទ iPad ម្ដងចាំបន្តិចលើកទី3ឲ្យបងអានេះលក់ថោកទេតែ120ដុល្លារទេបង visa នេះបាទ visa បាទ note 9របស់ក្រុមហ៊ុនរបស់កូរ៉េទេបងណាបាទ V30 បងសំទោសបាទV3 បង V3 នេះគឺ RAM 4G បាទបងកុំភ្លេចចូលសៀបងត្រូវរង្វាន់មកណាបាទ V3 នេះគឺលក់ឲ្យធូរទេបងណា107
បាទលក់ឲ្យតែ120ដុល្លារទេនៅស្អាតទាំង3តែម្ដងបងអត់និយាយលេងទេបាទចែកបាន3គ្រឿងមកយប់នេះ V20 អូដាក់ V20 ឲ្យមួយបាទចាំបន្តិចបាទនេះគឺ V3 ឥឡូវខ្ញុំដាក់ V20 ឲ្យមើលមួយប៉ុន្តែអត់បានដាក់លេខថារៀងទេគាត់ដាក់ឲ្យមើលណាហើយ iPad ក៏បានដាក់នេះដាក់លេខរៀងនេះដោះនេះចាបាទបងក្រុមហ៊ុនប្លុកបាត់ហើយអូចប់ហើយ Facebook អាចារខ្ញុំក្រុមហ៊ុនប្លុកហាយនេះមកបាទអរគុណចានមកទៅហើយបងធ្វើឲ្យប្រេបដាស់វាអញ្ចឹងលើកទី3ហើយបងលើកទី3 107 V3 តែ120ទេបាទ764អត់ដែរមានទេបងមានដល់7+32និង128បាទបន្តមកបាទ Note 4នឹងមានតម្លៃល្អសម្រាប់បងបងត្រូវការបាទ V20 បាទខ្ញុំមាន Sony មួយគ្រឿងខ្ញុំមិនដឹង Sony អីទេបាទ Sony នេះបាទ Sony នេះ Sony ស្អីបងនេះល្អណាស់ប្រើ Siemens 2ហើយអេក្រង់ប៉ុណ្ណាណៃបាទ V20 ប៉ុណ្ណឹងហើយមិនបានវាទៀតបាទ V20 អេក្រង់ប៉ុណ្ណឹងហើយនៅចាញ់វាទេបាទវាធំមែនតែនតែម្ដងបាទ Sony Xperia បាទ Sony Xperia រួចថោកមែនតែនតែម្ដង SIM 2កាមេរ៉ាធំហ៎បងហើយ SIM 2ទៀតបងហើយតម្លៃក្រោម100ទេបាទលក់ឲ្យតែ85ទេ Sony នេះបាទហើយចំពោះ V20 លក់ឲ្យតែ60ដុល្លារទេបាទលក់ឲ្យ55មក V20 នេះបាទដាក់មកបង Sony Sony 85 V20 55 A9 A មានបងមាន Oppo មានទេបាទនេះ Sony បង85មានស្រោម SIM 2 iPhone 6 95បងហើយនឹង 7 Plus 32មាន A10 Plus អស់ហើយខ្ញុំយក V20 ដាក់លេខបាទ time skin time zero មកឲ្យមកសេតបងបាទមានទូរស័ព្ទទេបងណាបាទអរគុណច្រើន V20 បាទ time zero ជូនមួយទៅហ្មងបាទគាត់ share ច្រើនតែឥឡូវ time zero time skin ឲ្យមកសេតបាទតម្លៃនេះគឺអត់មាន time អីទេផ្សាយមកឲ្យតែម្ដងបាទយកទៅបងអូខេបាទ Sony យកអត់បងយក Sony អត់បាទយក Sony តែ85នេះល្អបង Sony នេះបាទនេះតែមិនចាញ់ទេបងនេះតែមិនចាញ់ទេអឺ Sony Xperia នេះក្រាំងធំមកបានដាក់តម្លៃទៀតដាក់ថា Sony ទៅទេអញ្ចឹង85បាទស្រីក្រោយ S7 អត់មានទេ X មានបង550 550 560 Plus តម្លៃល្អបង S7A អត់មានទេបង V20 G6 មួយណាល្អ G6 ល្អជាងបាទចង់បានទិញ G6 ទៅបងល្អជាងមក V20 ដឹងហើយបានហើយលួយលោកបងតែ share ហ្នឹងបានហើយបាទ S10 S10 មាន420បងណាបាទខ្ញុំមាន P10 Plus បាទ P10 Plus នេះវារៀងដូចជាបាទប៉ះខាងក្រោយនេះបន្តិចទេពីនឹងកញ្ចក់កាមេរ៉ាវាដូចជានៅស្អាតមិនដែលសរសៃសក់កន្លែងកាមេរ៉ាកញ្ចក់កាមេរ៉ាតែពណ៌ខ្មៅពីពុយអេក្រង់ស្អាតបាទល្អទាំងអស់បងណាបាទល្អទាំងអស់ហានស្ទើតិចតិចទេបាទទៅហើយបងបាទអញ្ចឹងទៅហើយបងណាបាទម៉ូដែលនេះលក់ឲ្យធូរទេបាទខ្ញុំដាក់ P10 Plus ខ្ញុំដាក់ P10 Plus Note FE អត់មានទេបង Sony យកបាទ Sony យកទៅអត់ខុសទេបងអានឹង SIM 2ទៀតបាទអត់ថ្លៃទេបងបាទអញ្ចឹង P10 Plus បងតម្លៃល្អ P បាទ10
OnePlus បាទហ្នឹងដូចជា 4G64 ណា 4G64 អញ្ចឹងហ៎បងបាទ 4G64 លេខរៀងទីប្រមាណនេះបាទលេខរៀងទី108បាទ108ខ្ញុំលក់តាម138ដុល្លារទេបងបាទរៀងស្ទើរបន្តិចប៉ុន្តែ138ពេល10 plus បងអត់ថ្លៃទេបាទពេល10 plus បងតម្លៃល្អ138ទេណាបាទបងខ្ញុំសុំទោសផងដែលខ្ញុំមិនបានយកអេវ៉ាន់ព្រោះខ្ញុំរវល់ពេកអត់អីទេបងសម្លាញ់អរគុណច្រើនចូលនេះគេយកឲ្យបងប្រុសអើយ80រៀលហ្នឹងថោកមែនតើណាស់តម្លៃវាជាង100បាទទៅហើយបងណាបាទទៅហើយលក់ឲ្យតែ38 138ទេពេល10 plus តែ464បាទបន្តមកទៀតគឺប្រភេទបាទចាំមកផ្លែតចុំ V30 សោះច្រើនអត់មានអ្នកយកសោះហ្មង Note FE ល្អប៉ុន្តែ Note FE អត់មានបាទទីតាំងនៅ City Mall បងអាងទឹកអូឡ িম্প ិកស្ដាតក្នុងផ្សារបាទខាងក្រោយ Cafe Amazon បាទសូមខន្តីអភ័យទោសសម្រាប់អតិថិជនដែលគាត់មកទិញហើយអត់បានដាក់លេខបាទខាងម៉ាញ់តិចអត់បានរើវ៉ាន់អីឲ្យជាងការគាត់ខឹងគាត់ទំទោសពួកគាត់ផងពីព្រោះលេខដែលគាត់ដាក់នេះគឺអស់ហើយលេខទូរស័ព្ទដែលគេមកយកហ្នឹងគឺសិតតែគេអ្នកមានឈ្មោះយកហើយអញ្ចឹងបងឲ្យយក Luna 2បងLuna 2លក់ឲ្យថោកទេណាបាទ Luna 2វាគ្រាន់តែខ្នងវារៀងហើមបន្តិចប៉ុន្តែអត់អីទេល្អបាទ Luna 2នេះខ្ញុំដាក់ឲ្យធូរថ្លៃតែម្ដងបាទមើលសិបាទ Luna 2ធូរថ្លៃបង G6 3264លើគ្នាបង V20 គេយកឲ្យបង V20 គេយកឲ្យបងមួយនោះគាត់យកគាត់រឿងខ្ញុំងាប់ឡើយបាទ Luna 2បងតម្លៃល្អលក់ជូនតែបាទ42ដុល្លារទេបាទ Luna 2នេះវារៀងខ្នងវារៀងនេះបន្តិចបងណាវារៀងកពកបន្តិចក៏តែល្អទេបងអត់មានបញ្ហាទេបើកចេញល្អធម្មតាហើយ grade A ទៀតណាទូឯនៅល្អតែតែម្ដងមកនៅល្អបើកចាញ់ថ្មកាន់អីធម្មតាប្រើស្រួលទេគាត់ទូវារៀងបានរៀងកពកបន្តិចបាននិយាយចិត្តឬងុយងុយអញ្ចឹងអីគេគាត់ថាម៉េចតបងទៅបង HS Max 850បង SH 80ពេល10 plus C1 បងមកចាស់នឹងបានដំបងបាន Note 9លក់ឲ្យបងធូរថ្លៃទេបាទជីសាច់64ដាក់លេខមកខ្ញុំជួយរកឲ្យមួយណាជួយរកឲ្យមួយបង42ណា Luna 2នេះបងណាត្រូវការដាក់លេខបាទបន្តមក P9 Live បាទ P9 Live គេសួរមិញតែ45ទេណាខ្ញុំដាក់ជូនបងណាត្រូវការ P9 Live ដាក់មុនបានមុនបង45ទេបង P9 Live 45 P30 Pro អត់មានទេបង8 Plus មានតែ64ទេបងបាទ45បង45 V20 គេយកបានហើយបង45ចុះ45សេលេខប្រមាណនេះអញ45 Note 8ក៏មានដែរបងយូ Sony 1យក Sony គេយកហើយបាទតម្លៃល្អបងអានេះ45ទេ P9 Live បាទ8 Plus ក៏មានដែរ64បងតម្លៃ410ដុល្លារនិង430អោះបាទ410ស្ទើរ430ស្អាតចាំបន្តិចណា45បងត្រូវការដាក់លេខ P9 Live បាទ119ខ្ញុំយក119ដាក់លេខមកអូខេបងនិយាយចិត្តស្ដាប់អត់បានទេបងអើយអត់ទៅឡើងសលេងនេះអីបាទបាទ
P9 plus គេយកទៀតហើយអាយ៉ាបាទតោះទៅ P9 ដងនោះ9ក៏មានដែរអឺអីគេ Kevin Kevin នឹងម៉ូចាស់ទេណាអឺពងរមើល P9 អឺ P10 លោកបាទអូជប់ចាំតិចចាំតិចពងរមើល P10 ទៅណាទេអញអត់ទេមាន P10 2ដើមទៀតអូ my god ណានេះបាទតោះទៅទៀតបាទច្បាស់តាបងអត់អីទេបាទឥឡូវអានេះមួយអានេះស្អាតមកណា A818 ស្អាតតែម្ដងមានមួយគ្រឿងទេបាទបែរ9 line យកមួយអូខេអរគុណបែរ9 line កាត់លេខបាទបែរ9 line កាត់លេខ A818 មកណាមានមួយគ្រឿងទេបង A815 បាទ A815 65មីល65ដុល្លារក្រេត A តែម្ដងមកពណ៌មាសបាទ A815 បាទ লাই លើកនេះវារៀងច្បាស់ច្បាស់អត់ដូចមុនត្រូវហើយអ៊ីនធឺណិតវាធ្វើស៊ីអ៊ីនធឺណិតទេបងអើយបាទនេះស្អាតបងមកខ្ញុំចង់ជួយ share ឲ្យខ្ញុំជួយ share ឲ្យបងអរគុណអូនអាយ share ច្រើនអូន share ច្រើនមកយករង្វាន់តែម្ដងមកមិនបាច់ចាំបាច់ទៅធ្វើអីទេអួយទៅ share ឲ្យមិនតិចមកយករង្វាន់ហ្នឹងថ្ងៃលើកទី3ហើយមកណាមកលើកទី3ហើយលក់តែ65ដុល្លារនេះពេល9 line បានតែម្នាក់ទេបងអើយបាទតទៅទៀតបងបន្តមកទៀតគឺប្រភេទបាទម៉ូដែលបន្តទៀតបាទម៉ូដែលបន្តទៀតនេះគឺ iPad ម្ដង A815 គាត់យកអូខេអរគុណច្រើនស្អាតចុយមកស្អាតណាស់នេះនិយាយត្រង់ហ្មងអាច្រឡំតិចខ្ញុំមិនមែននិយាយបងឯងខ្ញុំចង់ថាអាមួយនេះស្អាតណាស់និយាយម៉ែស្អាតអើយស្អាតមែនតែនតែម្ដង8ដណ្ដប់សុំខ្មាស់បងចេញញញបាទពេលបងលើកទូរស័ព្ទចិត្តកាមេរ៉ាសំឡេងរៀងលោកលោកអូចឹងថាបាទនេះនេះបងនេះបង Air 2បាទ Air 1មានស៊ីមមកណា Air 1មានស៊ីម 16G បាទប្រើស៊ីម 16G 115 ដុល្លារទេ115ដុល្លារ Air 1ប្រើស៊ីម115នេះខ្ញុំលក់ clear ចោលទេបងណាខ្ញុំលក់ clear ចោលទេ115 Air 1មកបាទចប់ហើយបងប្អូនបាទយកបាត់ទៅហើយបងបាទទៅហើយចាន់ចៅមិនក៏មិនចេញមុខមកបាទ A818 ក៏មានដែរបងចាំតិច A818 តែវាស្ទើរខ្ញុំមិនទាន់ពងហោបាទ iPad Air 1មកណ៎ដល់ពេលដាក់ Air 1ទៅស្ងាត់ឈៀបអត់មានអ្នកយកសោះបាទបាទចង់បានតែក្រង់លត់លៀតអូខេបងអូខេចាំតិចបងចាំតិចបាទតោះទៅបន្តទៀតបង Luna Supreme បាទ Luna Supreme មក Supreme Supreme មក Supreme Supreme មកណាបាទ Supreme មានតែមួយគ្រឿងហ្នឹងទេបាទមួយគ្រឿងហ្នឹងទេបាទបងខ្ញុំលាប់ទិញទូរស័ព្ទពីហាងគាត់ Line ឲ្យ3ខែហើយមិនទាន់មានបញ្ហាអីសោះប្រើស្រួលឯងស្អាតខំល្បីប្រើបាន3ខែខូចអើយថ្មកាន់ថ្មកាន់ទៅយក Air 2លក់ឲ្យតែ185ទេមានមួយសេតបាទធានាជូនបាទសូបាទសូព្រីម
សូព្រីមហ្មងសូព្រីមអាសូព្រីមមានលក់ឲ្យតែ50ដុល្លារទេមានមួយគ្រឿងទេបងសូព្រីមមានមួយគ្រឿងទេបងអឺតាក់ខ្លះបងបាទមកលើកទី2ឲ្យបងណាបាទយកមកដល់ថៃបានអត់ Air One បានបង Air 2 185មានឆ្នាំងសាកកាសមួយសេតជូន 64G បងអាមិញ16ទេបាទសូព្រីមបាទបងតែត្រូវការពេ9 লাই យកសូព្រីមក៏បានដែរអូនេះពេ9បាទពេ9អឺពេ10ខ្ញុំមកឃើញហើយបាទពេ10ខ្ញុំមាន2បងរៀងតិចតិចទេបងយក Luna ណាទៀតណាយក50សូព្រីមក៏សេខុសបាទអឺបងតម្លៃល្អអានេះពេ10បង RAM 432បាទមានតែ2នេះទេលក់ថោកមែនតើម្ដងបងបងបងផលបងជាគាត់យកឲ្យគាត់លេងជាមួយទៀតសុគូបាទអញ្ចឹងពេ10ពេ10បាទលក់ថោកពេ10 4G បាទ32 4G 32នៅលេខរៀងទី109បាទលក់តែ100ដុល្លារទេបងបាទឡាអែធូសុំមើលចាំមកផ្លែតបងស្រីបាទលើកទី2ឲ្យបងបាទ100ដុល្លារទេបាទលូណាលូនចំតោពេបាទពេ10បងពេ10បាទសុំមើល iPad ចាំបន្តិច50មិញគេយកបានហើយ S10 មិញស៊ីមួយទេបងតម្លៃ420បងណាបាទ8 plus មានលើហើយចាំបន្តិច8 plus 410 430បងបាទលើកទី2ឲ្យណាបងណាលើកទី2បន្តលើកទី2ហើយទៅលើកទី3ហើយបាទអញ្ចឹងលើកទី3បងបាទលើកទី3ទៅហើយបាទអញ្ចឹងបន្តពីនឹងមកគឺ Air 2ជូនគាត់បាទបាទនេះគឺ Air 2បង iPad Air 2នេះ185បានន័យថាមានឆ្នាំងសាកកាសខាងសាកកាសមួយសេតជូនហើយមាន screen ឲ្យបងហើយបន្តមកទៀត 64G គាត់ថាវាប្រើ Wi-Fiប៉ុន្តែស្អាតទេបងណា 64G Air 2 Wi-Fi ស្កែនកញ្ចក់ដៃបានបាទស្កែននៅខាងមុខបានស្កែនកញ្ចក់ដៃត្រឹមទៅហើយ grade A ស្អាតវាមិនស្ទើរទេតែធានាថាអត់មានកប៉ិតទេដូចថ្មីដែរម្ដងបានតម្លៃលក់ថោកទេបងណាតែ185ទេមានឆ្នាំងសាក original ជូនមួយស៊ីនដែរម្ដងហើយនឹងមានខេសការពារនឹងបាទមាន skin ខេសនឹងបិទពីលើមួយទៀតអញ្ចឹង185មិនថ្លៃទេ Air 2បាទ 64G បាទ P10 100 ដុល្លារគាត់ជួយយកមួយអរគុណច្រើនណានេះ P10 មិញបេបាទតោះសំមួយទៀតអឺ intern អីគេនោះ internet ដែរអត់ iPad អី internet ដែរមិនដែរមិនដែរមិនក៏មិនលក់លក់ដែរបាទតទៀតតទៀតតទៀតបាទខ្ញុំបាទតោះទៅទៀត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 បាទខ្ញុំបង្ហាញជូនប្រភេទP9 នេះមួយបាទបងមានសេរី Huawei អត់ស្ូវមានទេបងរយៈនេះ P10 Plus គេយកបាត់ហើយបងបាទនេះ P9 បាទស្ទើរអត់ចុចខាងក្រោមមានតិចទេប៉ុន្តែល្អទេបងណាចុចតែខាងក្រោមគូសាក់នេះទេបានពួកខ្នងកាមេរ៉ាអីល្អទាំងអស់តែលក់ថោកមែនតើណាម្ដងបានតម្លៃល្អបងបានតម្លៃល្អជុចទៅខាងក្រោមទេកាប៉ិនខ្ញុំទិញសំបកមួយដងក៏បានតែខ្ញុំខ្ជិលខ្ញុំទិញមកមិនខ្ញុំលក់អញ្ចឹងមកប៉ុន្តែសាក់ចូលល្អប្រើអត់មានខូចទេណាបានលក់ទៅ70ដុល្លារទេបងបាន70ដុល្លារP9 បាន70ដុល្លារ
បងដាក់លេខបងណាហ្នឹង 3G32 បងណាត្រូវការអត់ប្រើច្រើនអត់អីទេមក model នេះគឺល្អបាទតម្លៃល្អតែម្ដងអូ R2 គាត់ជួយយកមួយបាទអរគុណច្រើនមក R2 64G បាទអរគុណច្រើនបាទតម្លៃធូរថ្លៃទេបងតម្លៃល្អណាស់បាទនេះល្អតែម្ដង 64G បងលេងហ្គេមបានមកស្អាតខ្ចីញ៉ាញ់ខ្ញុំឲ្យគ្រឿងស្រីនបងមួយដុំស្រីនខ្សែស្រីនហើយនឹងខេស original ការពារមួយទៀតអឺអេក្រង់ហ្មងបងអេក្រង់ 9.7 អីហ្នឹងបង iPhone 8មាន iPhone 8លក់តែ$320ទេ256លក់ឲ្យបងបាទលក់ឲ្យបង256តម្លៃល្អ256លក់ឲ្យបងតែ350ទេបងបាទទិញ A2 កាមុនខ្ញុំទិញ220អើយកាជេឯងងាប់អើយបងឯងកាមុនឥឡូវខុសគ្នាតម្លៃឥឡូវវាអាប់ដេតលឿននៅណាមួយខាងម៉ាញ់តិចបងឯងដឹងហើយតម្លៃគឺឈានមុខគេតែម្ដងលក់ថោកតែម្ដងគឺអត់ចំណាញ់ទេដូចចំណាញ់ក៏ចំណាញ់តិចដែរបាទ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 ផ្ញើនៅថៃបាទ iPad បានអត់អីទេបងផ្ញើលុយមកបាទមិន20 Pro អត់មានទេបងV3 ល្អបងថែមយក V3 ចាំយកមកមើលបងណា iPhone 8សួរចានដងហើយប្រាប់បងហើយបង iPhone 8មិញលក់ឲ្យបងតែ320ដុល្លារទេ 64G បងយក256លក់ឲ្យតែ300បាទ300គេហៅថា300ប៉ុន្មាននេះលក់350បាទ350 256បងអឺ Note 8 128អត់មានទេបងប្រុសបាទបងខ្ញុំសួរមិនបាទមិនឆ្លើយកូនខ្មែរអើយបងប្រុសអើយប្រាប់បងឲ្យតាអឺ model អីទេបងបងសុំភាសាទៀតបាទគាត់សួរបងកូនខ្មែរអើយដល់កមកខ្ញុំសុំខាន់ដីតោះA8 ដល់យក A7 បងយកមកមើលសិនមកណាអត់ខុសតម្លៃគ្នាហ្មងទេបាទលក់នៅ City Mall នេះគឺប្រភេទបាទ A5 2017ដែលខ្ញុំបង្ហាញជូនមិញអាចអញ្ជើញមកជាវបានតម្លៃធូរទេតែ6ជាងសម្រាប់បងយកមានគ្រឿងមានអីស្អាតតែ73ទេបាទអត់ខុសគ្នាហ្មង P9 បាទឆ្នាំណា P9 ឆ្នាំណាដូចជាឆ្នាំខ្ពស់ដែរបង2017 2018បាទចំពោះ P10 line នេះមានម្ដងហ្មងលក់ឲ្យថោកទេបាទលក់ឲ្យ 64G ណាលក់ឲ្យតែ60ជាងទេបងឡាយទៀតហើយបងមកអរគុណច្រើនបាទពេល10ឡាយបងថោកមែនតើបងជ្រុលលេង Huawei លេងអស់ដៃតែម្ដងអាហ្នឹង64បងមានមួយគ្រឿងបាទពេល10ឡាយនេះលក់ឲ្យថោកអត់បានដាក់លេខរៀងទេបាទលក់ឲ្យតែបាទ60បាទ60ហ្មងទេ63ដុល្លារបាទលក់63ជូនបាទធូរថ្លៃមែនតើ63បាទអត់ងាយមានទេ64ទៀតបាទពេល10ឡាយ63ដុល្លារទេបាទ63ដុល្លារបាទយកដាក់មកចន្ទចាយបាទអញ្ចឹងបន្តមកទៀតគឺប្រភេទអឺ A5 អា2000បាទ A5 2016បាទ A5 16នេះខ្ញុំលក់ធូរថ្លៃទៀតបង A5 2016ខ្ញុំមាន3គ្រឿងបាទ A5 16បងនៅល្អទាំងអស់តែម្ដងមានតែ3គ្រឿងទេបាទ A5 2016 RAM 216G នៅលេខរៀងទី110បាទអញ្ចឹងខ្ញុំដាក់110ជូនអឺ A5 មក16ហើយនឹង 2G បាទ 16G បងប្រុសបាទ 16G លេខរៀងទី110បាទលក់ឲ្យធូរថ្លៃតែម្ដងលក់តែ60ដុល្លារទេ60ដុល្លារបងអា P30 នេះហប់គាត់យកអ
ឲ្យមេវិចិត្រចាន់ចាយទៀតថាយកយកនឹងដាក់លេខបាទគេសំខាន់គេដាក់លេខកត់លេខមេវិចិត្របាទលេខទី2ឲ្យបងអានេះលក់តាម60ដុល្លារទេ A5 មក2000បាទ16បាទ60ដុល្លារ7 plus 128 360បងមក Nova CE អត់មានទេបងបាទ J5 2017មាន60ដុល្លារ63គេយកឲ្យបងប្រុសអើយសុំទោសបាទខ្ញុំយកមួយបងអស់ហើយបាទលើកទី2ឲ្យ A5 2016តា60ដុល្លារទេ110បាទ110អូនយកជីសាច់5ដើមមួយបងតិចបាទ110អូយកខ្មៅបាទអរគុណច្រើនបាទនេះខ្មៅបាទពេល10 line គេយកបាត់ហើយបងអើយបាទតទៀតបងបាទតទៀតតើចាំស្អែកខ្ញុំគិតបាទពេលព្រឹកបងអញនៅទៀតចាំណាតោះទៅទៀតបាទ F8 Plus ក៏អត់មានដែរG6 មានបង G6 លក់ធូរទេមូសវាខំបាទ110យកមួយទៀតអូអរគុណច្រើនបងមកជួយជាវទូរស័ព្ទនោះមាញ់បន្តិចបាទអរគុណច្រើនមែនតើបាទតោះបន្តមកទៀតបងមានអា MacBook អត់បាទខ្ញុំស្រឡាញ់ខាងមុខទេស្អីក៏គេស្រឡាញ់មុខដែរគេមិនស្រឡាញ់ក្រោមទេចាន់ចៅហកសូវៀបាន128ក៏មានដែរបងធ្លាប់យូរបានហើយព្រោះលេងសោច្រើនបាន Note 8ក៏មានដែរបងឥឡូវ G6 បងអា G6 ដែលគាត់ចង់បានមាន5មូសវាខំបាទ G6 បង7អត់មាន64ទេបង7មាន32 7 plus ក៏មានតែ32ដែរ7 32មិញលក់តែ175ទេបាទនេះគឺ iPhone 6 plus បងG6 ដែលមាន RAM 4 32GB ក្រិតអេទាំង5គ្រឿងតែម្ដងបាទតម្លៃល្អបងណាបាទត្រូវការដាក់លេខហើយទីតាំងនិងតម្លៃធានាជូនមកថាស្អាតតែម្ដងអា5គ្រឿងនេះធានាល្អអញ្ចឹងតម្លៃខ្ញុំផ្ដល់ជូនពិសេសជូនមកសម្រាប់5គ្រឿងនេះបាទដាក់លេខហើយបងបាទដាក់លេខហើយ G6 បាទ G6យ៉ាធូក៏យកមួយទៀតហើយហេលេខដែរតាអរគុណបងខ្ញុំដឹងហើយបងអឺបងខ្ញុំចង់បាន11 Pro ហាងឆេងប្រមាណបងអើយអាស្អីគេអេ Oppo ហ្នឹងអាហ្នឹងតើខលមកបងមិនដឹងតម្លៃឯងនិយាយសួរសាធារណៈអញ្ចឹងមិនបាក់ដឹងណាបាទតម្លៃលក់ដូចគេខ្ញុំលក់ទេខ្ញុំខ្ជិលណាខ្ញុំកើតមកត្រូវលក់ថោកជាងគេអញ្ចឹងបងបាទទៅទៀតបងទៅទៀតបាទសួរមិនឆ្លើយប្រាប់ហើយតាបងប្រាប់ហើយតាបងសួរស្អីគេបាទតោះទៅទៀតជីសិចលក់ឲ្យថោកទេបងជីសិចមិញលេខរៀងទី111បាទបាទអីគេហាងនៅ City Mall បាទលក់នៅ City Mall អាងទឹកអូឡ িম্প ិកស្តាតបងបាទឲ្យជីជីសិចនេះ 4G បង32G បាទលេខរៀងទី111បាទ111លក់ឲ្យតែ70ដុល្លារទេបាទ70ដុល្លារមកបងប្រញាប់តិចបងយកកញ្ចប់80ដុល្លារស្អាតមកណាបាទ70ដុល្លារទេបងជីសិចបាទបងណាត្រូវការដាក់លេខឲ្យបាទ A5 2017បងខ្ញុំអត់មានលុយយកអត់មានលុយយកអត់ខុសទេ 63X6 ជា Oppo អត់មានទេបង H64G 320ដុល្លារមកដល់កន្លែងចុយទៀតបាទនឹង256ដុល្លារល្អ Note 8ថ្លៃប្រមាណពណ៌ខ្មៅអត់មានទេបងបាទកណ្ដាស់ខាងក្រោយហ្នឹងដែលបងបិទហ្នឹងបកចេញបានអត់
បងទៅបងអត់អីទេបាទជីសេចគោឲ្យមួយមកដើរមកមកបាទដេញថ្លៃ3ថ្ងៃអូខេបាទណាបាទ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 អូខេបាទតោះទៅទៀតបងពេ10 100អស់នៅនៅធម្មតាមកពេ10 100ធម្មតាបាទបងដាក់មកដាក់ថាលេខ109 100ដុល្លារធម្មតាបាទ8 plus 64G មានតម្លៃល្អបាទលក់ឲ្យត្រឹមតែ410និង430ទេជីសេចហើយចូលនឹងហើយបាទទៅហើយអឺ Air One មានមកមានសល់អត់តមានអ្នកយកទេ Air One គឺយកតែ Air 2ទេបាទតទៅទៀតបងមុខខាំហើយនឹងធ្វើម៉េចហើយ10 plus មានបងតម្លៃល្អអូ10 plus មានទេ10មានបាទអញ្ចឹងចូល iPhone 8 plus បាទ8 plus នេះគឺមានពីរតម្លៃបាទសម្រាប់បងថ្ងៃនេះអញ្ចឹងតម្លៃ2នេះគឺចែកចេញជា2ចែកចេញជា grade A និង grade B បាទ grade A យ៉ាងម៉េចបាទ grade A គឺដូចជាបាទជីសិចអរគុណច្រើនមកបាទ grade A គឺអញ្ចឹងបងបើសិនជាបងយកអឺនេះដូចជាបាទវាសឹកខ្នងតិចតិចទេបាទចំពោះតួវាក៏អត់មានស្ទើរដែរតិចតិចខាងអាមើលមិនឃើញបាទនេះ410បងណាបាទ410ទេបាទហើយអានេះគឺវាកោតដែរតែវាកោតតិចតិចបាទអញ្ចឹងវាអាច420បាទ420បងអាពីរនេះ410និង420បាទសម្រាប់ចុងបាទនេះល្អតែម្ដងបងណាបាទអញ្ចឹងសម្រាប់បងចង់បាន8 plus អាចតំណតំណងម៉ាញតិចបានបាទតម្លៃល្អតែម្ដងបងណាបាទ420ទេអានេះ410បាទមានពីរតម្លៃ A9 Pro 2016អត់មានទេបង111ក៏ចូលមួយទៀតហើយងូកាត់សិនទៅបាទជីសិចលេងហ្គេមបានអត់លេងហ្គេមបានបងលេងហ្គេមបានបាទផ្ញើ iPad ថ្ងៃណាបងផ្ញើលុយមកបានបងបានផ្ញើឲ្យបានបាទមេចូលមើលទៀតបាទលើកទី3ហើយបាទ410ដុល្លារទេបងបាទ410ដុល្លារ8 plusហើយនឹង109បាទ109 100ដុល្លារអូខេពេ10ដាក់លេខមកអូនដាក់លេខ100ដុល្លារបាទតទៅទៀតបងអញ្ចឹងខ្ញុំដាក់តម្លៃស្អាតជូនណាបាទ430ដុល្លារដែរបងត្រូវការបងអានេះ9 A8 plus បាទ A plus 64G បង A plus 64G បាទលក់ឲ្យតែបាទតម្លៃបាទកប់សេរីឲ្យបងតម្លៃនេះ400អាចណឡាទេពេល10ឆ្នាំណា2017 2018ជីសេចខ្មៅអត់មានទេព្រះអង្គឯងព្រះអង្គប្រាប់ថាអត់មានអត់មានអើយបងប្រុសបងប្រុសបាទអញ្ចឹងតទៀតជីសេចខ្មៅអត់មានទេបាទខ្ញុំប្រាប់ថាអត់មានខ្មៅទេបងបងបាទបន្ទាប់ពីហ្នឹងមកគឺប្រភេទ model បាទនេះជីសេចបងបាទត្រូវការជីសេចបាទខ្ញុំមានជីសេចមួយគ្រឿងមកអត់ស្អាតទេបាទតម្លៃល្អបាទសម្រាប់បងត្រូវការកុំភ្លេចដាក់លេខបងអា6បាទក្រដាសបាទពេល10អូខេណាពេល10សោះចិនហ្នឹងយកផ្សាយដែរបាទ Note 4 8បង Note 4 8អឺជប់បាទតោះទៅទៀតបង X អត់មានទេ X Plus ហ្មងអាមេរិកបងអត់មានកូរ៉េទេបាទលក់អាមេរិកតិចទេបាទលេខរៀងទីបន្ទាប់បងបន្ទាប់នេះគឺបាទគឺប្រភេទS10 5G មានបងស៊ីម1បាទតម្លៃតែ490ដុល្លារទេបង490បាទនេះគឺប្រភេទ A6 Plus បងបងណាតើការ A6 Plus តាម115ដុល្លារទេបងបាទ
ដូចជា Monster ទេបងខាងនេះបន្តិចទេសឹងតែមើលមិនឃើញ RAM 332ស្អាតតែម្ដងបាទ100មកបាទលេខរៀងនេះ121តែ115ទេ ASIC Plus បាទ111បាទយកមួយទៀតហើយអូអរគុណច្រើនបាទតោះទៅទៀតបន្តពីនឹងមកគឺបាទ Note 9បាទ Note 9នេះបងតម្លៃល្អបាទលេខ game បាទ Note 9នេះធូរថ្លៃទេបងណាបាទនេះគឺសម្បកវានៅខាងនិយាយដូចខ្នងខាងក្រៅគឺស្អាតក្រេត A តែម្ដងបាទចំពោះកញ្ចក់ខាងមុខក៏អត់កោតដែរក្រេត A បាទចំពោះម៉ូដែលនេះគឺប្រើប៊ិចស៊ីនប៊ិច original បាទ Note 9ក៏ប៉ុន្តែដោយសារតួវានៅខាងលើវាប៉ះកន្លែងនេះបន្តិចបាទហើយនៅខាងក្រោមនេះហ្នឹងគឺវាប៉ះបាទបន្តិចទេតែពីរហ្នឹងទេក្រៅពីហ្នឹងល្អទាំងអស់បាទចំពោះតម្លៃ Note 9នេះខ្ញុំផ្ដល់ជូនតម្លៃល្អតែម្ដងបាទជូនតម្លៃដែលល្អបាទ Air One 16G ប្រើ SIM មកពណ៌ Go ក៏មានពណ៌ Khiu ក៏មានដាក់លេខមកបងអត់អីទេ chipset ខ្ញុំមាន2ឲ្យគ្រឿងអត់ខ្វះអាវ៉ាន់ទេបាទលេខរៀងទី Note 9មក Note 9ខ្ញុំប្រាប់បងមិញថា Note 9ហ្នឹងគឺ 6G បង128បាទឈរនៅលេខរៀងទីបាទ111មិញ112បាទ112លក់ឲ្យបងតែ340ដុល្លារទេបងបាទជីសេកโกបញ្ជាក់បាទជាកញ្ចប់អូខេបងទិញកញ្ចប់ញ៉ាំមានការធានាត្រឹមត្រូវបាទអ្នកដែលទិញកញ្ចប់សិតតែបាទបងប្អូនក៏គិតវែងឆ្ងាយហើយបាទទីមួយកញ្ចប់គឺម៉ាស៊ីននៅថ្មីថ្មីតែម្ដងហើយល្អហើយមួយទៀតវាមានការធានាហើយមានឆ្នាំងសាកកាសគីនស្រមអាសេតបាទមិនបាច់រកជីចោះជីឡើងដល់រកទិញទេបាទ340ទេបងម៉ាណូ9តម្លៃល្អតែម្ដងនិយាយដូចកញ្ចក់ល្អខ្នងល្អម៉ាស៊ីនល្អអត់មានបែកបាក់កូតកន្លែងឡាយនេះទេគឺល្អតែម្ដងតែ340ដុល្លារទេចំពោះ Note 9បាទអត់មានទេ64មាន16បង121 ASIC Plus បាទលោក ASIC Plus នេះខ្ញុំនិយាយត្រង់នេះគឺបងយកទៅមិនខុសទេបាទតម្លៃនេះគឺល្អហើយអេក្រង់នៅល្អអត់មានកោតទេតួនៅថ្មីអត់មានកោតទេបាទតែប៉ះនៅលើនេះទេនេះអត់នេះបាទលក់តាម115ទេហើយក៏អត់មានច្រើនទេមានតែមួយគ្រឿងទេបង ASIC Plus 121បាទអញ្ចឹង112នេះមិញគេដូចជាមិនទាន់មានអ្នកចាប់អារម្មណ៍ទេបាទ300បាទ340ចុងនៅថៃនៅថៃយើងហើយអាធូមួយអេអវ៉ាន់មួយកាត់លេខចាំនិយាយគ្នាទៀតអូខេដល់យួនក៏ផ្ញើដែរខ្ញុំថាដល់ថៃបាទស៊ីមមួយអញបាទសម្រាប់បងត្រូវការមានមកនៅ9ស៊ីមមួយក៏បានស៊ីម2ក៏បានហើយមានតែពណ៌ខ្មៅទេមានពណ៌សទេអើមានតែពណ៌ស្វាយទេបាទហើយនឹងនៅ8មានអត់នៅ8មាននៅ8តែ220ទេបងបាទ220បងលេខរៀងទី105បាទតទៀតបងម៉ោង10ហើយញ៉ាប់ដែរបាទតទៀតបងតទៀតអីសាក់ឡើងបាទ LG បងមាន LG 2គ្រឿងបងអានេះលក់ឲ្យតែ33ទេបាទ33ដុល្លារ LG នេះបាទ33 LG កណ្ដាលមានកណ្ដាលកណ្ដាលបាទ LG នេះ33ទេបងណាខ្ញុំដាក់33ដុល្លារអានោះ35បាទ ASIC Plus អរគុណច្រើនបងជួយជាវបាទបងយកទៅមិនខំបំណងទេបងបាទមិនខំបំណងទេ
ជួយសៀជួយសៀឲ្យបានអីបានចានឆ្នាំមួយបងអាផកគោបានចានឆ្នាំមួយបាទបាទ33ដុល្លារបងបាទ33ដុល្លារអឺជីបាទបងប្អូនត្រូវការប្រភេទស្មាតហ្វូនស្រីណាមួយបាទហាងបងប្រុសខ្ញុំនៅមុខសាលារៀនសន្ធោមុខបាទដូចគ្នាទេមាញ់បន្តិច Apple Go បងប្អូនតែមួយទេបាទចូលទិញទៅមិនខកអំណងទេបាទជាពិសេសគឺ iPhone 11 Mac 11 Mac បាទគាត់លក់ដាច់ណាស់បាទញោមមនុស្សមហាមនុស្សហើយបាទកុំលេចចូលជាវគាត់ផងបាទក៏មាន iPad មានស្រីខ្ពស់ច្រើនពាក់ព័ន្ធនឹង iPhoneបាទហើយ brand Apple គឺទៅដល់ Apple Go ទៅមិនខកទេបាទតទៅបង33បាទអរគុណច្រើន33បាទបានគេហើយបងអឺយកសេចក្លាស់មួយសេចក្លាស់កាត់លេខបាទ33បាទអត់បានលើកទេបាទលើកទី2ហើយអត់33ដល់35ទៅហើយបងជួយនេះជួយពេកហើយអរគុណយ៉ាងតើបងណាបាទខ្ញុំនៅកាចេះបាទកត់33ឲ្យ35ហើយចាំមកខទៀតបាទតទៀតបាទអឺលេខនេះអងអឺជីនេះធូរថ្លៃទេបងបាទអឺជីនេះ35ទេណា35 35ខ្ញុំចែកកតហើយខត្រូវអីខ្ញុំដាក់នៅក្នុងហ្នឹងឯណាខត្រូវតិចតួចបងមរិយាពីរាកុំសញ្សាញបានណាយកហ្នឹងឯណាបាទ35បាទបានណាយកហ្នឹងទៅបាទ35អរគុណច្រើនបាទហើយនឹងក្លាក់ស៊ីបាទវិនក្លាក់ស៊ីវិនមកក្លាក់ស៊ីវិនមានណាបាទលក់ឲ្យតែ17ដុល្លារទេបាទបងខ្ញុំយក A5 17មួយគ្រឿងបាទ A5 17បងតម្លៃដូចជា17ដុល្លារមួយខាំអើយបាទ A5 17មាន11 plus 11 plus អីគេ11 plus 17ដុល្លារទេបាទ Galaxy Win នេះបាទមិត្តរួមខេតនៅណាបាត់ហើយ35តើកាលកាលណាតនក៏ដាក់នោះមិត្តរួមខេតរត់ចោលបាត់ហើយបាទលេខបន្តបង20ដុល្លារទេបងអាទូចនេះ20ដុល្លារបងបាទ20ដុល្លារទេ20ដុល្លារអាខំនេះ20ដុល្លារបងអញ្ចឹងទៅម៉ៃបាទទៀតហើយបាទអាទូនេះ20ដុល្លារដែរបងមក20ដុល្លារដែរបងសរសេរដល់20ដុល្លារមកខ្ញុំដឹងហើយ8 plus មានបង430តែមួយអត់ឯងមានថ្មបាទហើយនឹងបាទកន្លះ G5 បងមក G5 ទៅ55ទេបាទ55ដុល្លារ55ដុល្លារ G5 A9 Pro បងតម្លៃល្អបង A9 Pro តម្លៃលក់ឲ្យបងតែ320ទេបាទបាត់នេះព្រោះខ្ញុំចូលចិត្តហ៎បងបាទលក់53ដុល្លារហ្មងមិនលក់55 G5
ជីវាយបងតា53ឯងបាទជីវាយតា53ដុល្លារនេះបងណាថៃកាដាក់លេខបងបាទ G7 170 X550 560បាទនឹងប្រភេទគេហៅថា A8 Star បងអីគេ A8 Star មានបងណាបាទ RAM 464G A8 Star ខ្ញុំមិនសេះ A8 Star 55យកណាគេ55បាទបងដាក់លេខបងដាក់លេខបងដាក់លេខបាទខ្ញុំ Facebook មកផ្ទាល់មួយមកសូម Facebook មកផ្ទាល់ចាំតិចបង Facebook Live ហ្នឹងកំពុង Live ហ្នឹងផ្ទាល់ឯង111ដាក់លេខបង111 G6 ដាក់មកបាទអញ្ចឹង A8 Star A8 Star 64G បងអាហ្នឹង 4G 64តម្លៃ195ដុល្លារ G5 53អឺបងលើកទី2ហើយបងណាមកលើកទី2ហើយ A8 Star 195បាទ7 Plus 183 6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 
ីបងកត់ឲ្យតបាយដាក់លេខកត់ឲ្យបាទ A83 195បង195ស្អាតតែម្ដងបាទបន្តមកទៀតគឺ A9 បាទនន98 512មានបងតម្លៃលក់ឲ្យ410ទេបង410បងបាទបងអានេះលក់ឲ្យថោកទេបងណា J7 2017បាទ M332 ចောင်းឈីកអត់ទៀតបាទខ្ញុំចង់បាននន9តម្លៃកញ្ចប់បាទសួរ5ដងហើយនន9តម្លៃកញ្ចប់បងលក់ឲ្យបង512ស្អាតដូចថ្មីធានាឲ្យបង2ខែលក់តែ430ទេបើបងយកកញ្ចប់តម្លៃ395តម្លៃនឹងគឺស្អាតក្រេត A តែម្ដងមានគ្រប់ពណ៌បាទគឺមានពណ៌ក្រហមពណ៌ខ្មៅហើយនឹងពណ៌មួយទៀតគេហៅថាពណ៌បាទពណ៌ស្អីទេប៉ុន្តែនឹងស្អាតតែម្ដងមកលក់ឲ្យតែ395ទេបាទ395បងតម្លាក់លេខបាទបត់ចម្រៀងពីលោណាស់បាទបត់មិញព្រោះអរគុណច្រើនបាទតទៀតបងអា J7007 ចាន់ចៅមិនតាន់កាន់បាទ35បាទតម្លាក់លេខបាទ35ដាក់នេះឲ្យបងណាបាទដាក់នេះឲ្យតនេះគាត់បាទចាស់យើងទៅទៀតអាតម្លៃបន្ត J7 បាទ 3G 3G32 បងអា J77 មិញមកអត់បានដាក់លេខរៀងទេបាទតែតម្លៃលក់ឲ្យតែ72ដុល្លារទេបាទលក់ឲ្យថោកទេបងបាទ72ដុល្លារបង J77តម្លៃថ្ងៃនេះគឺកប់ហើយអ្នកណាតាមក៏មិនទាន់ដែរបាទលើកទី2ឲ្យបងបាទលើកទី2ឲ្យជួយដាក់លេខបាទលើកទី2បាទបន្តពីលេខហ្នឹងមកគឺខ្ញុំមាន2គ្រឿងបាទតម្លៃល្អជូនបាទ J3 2017បងមាន2គ្រឿងមកណាតម្លៃល្អជូនមកបាទ J3 2017បាទអញ្ចឹងខ្ញុំសរសេរថា J3 17បាទតម្លៃថោកទេអានេះគឺ48ដុល្លារតែ18ដុល្លារបង J7 ខ្ញុំយកអូខេវិបលបាទបានលើវិបល72ថោកមែនតើបង48 J3 2017អញ្ចឹងព្រឹកបើកតូបម៉ោងប្រហែលបើកតូបម៉ោង9កន្លះបាទ RAM 8/12 3/9មែនទេបងតម្លៃ3/9ហ្នឹងគឺ RAM 6/128កញ្ចប់
បងយកកញ្ចប់512 430បងយកធម្មតា410ប៉ុន្តែมันស្អាតដូច430ទេតែ430គឺភ្លឹងតែម្ដងបាទលើទី2ឲ្យបង8ផ្លាក្លេត A Full Set 450បាទ Full Set ឆ្នាំងសាកាស្គីនស្រង Original Adapt 5G ក៏តម្លៃល្អដែរបងបាទ Adapt 5G តម្លៃលក់ឲ្យតែ490ដុល្លារទេបាទពណ៌ខ្មៅសម្រាប់បងយកឆ្នាំងសាកាធានាបាទ500ដុល្លារនឹងបងយកកញ្ចប់បាទ510ដុល្លារ Adapt 5G មកទៅហើយបងបាទអានេះលក់តា48ដុល្លារទេ111កាត់លេខហ្នឹង48ដុល្លារអេបងនឹងគាត់យកហើយតាវីដោអត់មានទេបងបាទ Grand Mix មានបងមានម្ដាម Grand Mix ណាបាទ Grand Mix លក់តា43ដុល្លារទេបាទ complex G5 ផ្ញើឲ្យអើយឯងមិនដឹងទេបោះគេទេអើយលើកទី2បងយកលន82ដូ512យកមើលសិនមកទួញ៉ៃគ្នាទីទូទៅខុសគ្នាច្រើនមកណាបើបងដូអញ្ចឹងខុសពី50ទៅ70វាទីចង់លើទូរស័ព្ទទេបាទបាទបន្តមកទៀតគឺ Huawei 8បង Huawei 8 Huawei 8Huawei A នេះល្អបង Huawei A នេះល្អបងតម្លៃតា54ទេបងចាតាមផ្សារបងអរគុណច្រើនបងលោកអេអឺលោកម៉ៃបងលោកម៉ៃតម្លៃល្អបាទលើកទី3ហើយណាបាទបាទសេផ្លើអឺសួរ4ដងហើយសេផ្លើ 16G បង125 125បងប្រុសអ៊ីនធឺណិតវាដាក់យឺតបាទសម្រាប់ម្លើក៏មានដែរបងសម្រាប់ម្លើក៏មានដែរមើលយឺតទេបាទធ្លាក់វីយូហើយក្នុងស្អីបាទធ្លាក់វីយូហើយ F9 ក៏មានដែរ210បាទអ៊ីនធឺណិតអត់ដែរបងអើយបាទខ្ញុំទោះ400តម្លៃល្អបាទបងរំលោះអត់ទេបងបាទនេះ J4 Plus បង J4 Plus តម្លៃល្អបង J4 Plus នេះតម្លៃល្អមែនតើណាថ្មកាន់កាន់3ថ្ងៃឯណោះ J4 Plus នេះបាទ J4 Plus ស្អាតណាអ៊ីនធឺណិតវាយឺតតែអញ្ចឹងចោលបណ្ដោយនៅ City Mall បងហាងបងប្អូននៅ City Mall បាទតម្លៃ102ដុល្លារទេបង7 Plus 128ក៏មានដែរបងJ4 Plus បង102ដុល្លារ Y6 ប្រអប់មាន64បាទតោះ102ដុល្លារទេ See you on comment on comment បាទ X2 ប្រអប់បាទម៉ូដែលនេះគឺប្រអប់ខ្ញុំយកមើលសិនបាទនេះគឺប្រអប់បាទ X2 បង X2 ប្រអប់ resolution បាទ X2 ប្រអប់
អានេះ X2 ប្រអប់បាទតម្លៃល្អបាទហោកមែនតើណាម្ដងប្រអប់ណាប្រអប់បាទជាប់ជាមួយគ្រឿងមកវាសែត X2 ប្រអប់តម្លៃធូរឯង X2 នេះ2010មែន2000មែន2010អឺមែន2018ទេបងណាមើលច្បាស់2019បាទប្រអប់ណា X2 ហ្នឹងថ្មីតែម្ដងលក់ថោកបាទ X2 ខ្ញុំលក់ឲ្យ X2 ទេខ្ញុំដាក់ X2 2019ប្រអប់បាទសិចផ្លើបងអឺអូខេបងអត់អត់យកទេបងអូខេ iPhone សិចផ្លើមិនអត់យកចឹងអូនបាទអញ្ចឹងព្រឹកអត់អីបងអត់អីមកយកមកបាទនេះគឺ X2 បាទ2019បាទប្រអប់តម្លៃលោឲ្យតែ78ដុល្លារទេបងបាទអត់យក110អូខេបាទបាទលក់ឲ្យតែ78ដុល្លារទេ2019ប្រអប់ LG 78ដុល្លារ X2 2019ឬក៏ X220 បាទអត់មានទេបងបាទតើ X2 មក X4 នេះបងអានេះ2018ប្រអប់បាទប្រអប់វាបាទមានបាទមាននេះមកជាមួយអញ្ចឹងជាប់មកដុំស៊ីនអញ្ចឹងបាទមកចូលចាក់ស៊ីនក្រដាស់ណែនាំក្រដាស់ជូតមាត់ឬក៏ហៅសឡៃអនាម័យហើយមានថង់ហើយម្ដងនេះស្កែនកញ្ចៅដៃណា X4 បាទ X4 មកបងណាត្រូវការបាទដាក់មក iPhone 6យក iPhone 6មែនបាទតើអាហ្នឹងអាដឹងរ៉ែម៉ានេះមិញគេដាក់ក្នុងហ្នឹងមកខ្ញុំភ្លេចមើលហើយមកឯងមើលមិញបាទចុះ X X4 បាទ2018ប្រអប់58ដុល្លារ Sony មិញគេយកបាត់ហើយ Sony អស់ហើយបងដាច់ពូជហើយពីប៉ុណ្ណាមៃបាទក៏យកគេដល់ X4 X4 X2 X4 បាទអរគុណច្រើន58ដុល្លារទេណាបើអប់បាទជីសិច Black អត់មានទេអើយចម្លាញ់ដល់ Black ហ្នឹងអញមានឲ្យហើយបាទនេះគឺX4 Plus 2019អានេះគេហៅ X4 Plus ឬក៏ X400 បាទ X420បាទថ្ងៃមុនខ្ញុំលក់90ដុល្លារ95អត់ប្រអប់ទេបាទតែប្រអប់នេះគឺជាប់ជាមួយបាទឆ្នាំងសាក់កាសសែតជូនស៊ីនចឹងមកបាទតម្លៃល្អហើយប្រើស្រួលបងនេះចឹងខ្ញុំទៅហើយអូយមុខណាស់តែខ្ញុំឆ្ងល់ហើយអត់យល់បាទ X4 2019ណាបាទនេះX
បាទ H4 2019ឬក៏ H420 បាទលក់តែ95ដុល្លារទេបងបានបានបងបានបានគេដាក់ឲ្យតាបង H4 plus 2019 95 ដុល្លារប្រអប់បាទយ៉ាសម្រាប់បងដែលចង់បានមកទឹកក៏មានដែរបាទនេះមកទឹកបាទស្អាតថ្មីដូចគ្នាបងតែ85ដែរណាបាទ85ក្រាស់85មក85តម្លៃ85បាទ85ដុល្លារ95យកអូអរគុណច្រើនបាទ95ប្រអប់ថ្មីហ្មងបងបងហាក់ជួយដាក់លេខ1បាទតោះមក X500បាទនេះគឺ X បាទនេះ X500 ថ្មីប្រអប់តែម្ដងបាទ X500 បងអានេះ2019ខែ5អា X500 2019ខែ5តម្លៃល្អបងអានេះប្រអប់ដែរបាទតម្លៃប្រអប់ដែរណាឆ្នាំវា2019បងអានេះឆ្នាំផលិតវាបាទ2019ខែ5បាទ2019ខែ5បាទតម្លៃល្អបង X500 បាទ X500 32G អាហ្នឹងបង32G ប្រអប់បាទលក់តែបាទប៉ុន្តែអានេះដូចជាមិនសេរីដូចសេរីអត់លើ X400 ទេបងអា X400 មិនសេរីដូចខ្ពស់ជាងខ្ញុំដឹងដែរបាទតម្លៃវាប្រហែលគ្នាបង95ដូចគ្នាបាទ X500 នេះគឺ2019បាទលក់ឲ្យតែ95ទេប្រអប់បង95មកណាបាទ95បាទអញ្ចឹងបាទខ្ញុំដូចជាអត់មានអីបង្ហាញជូនទៀតទេសម្រាប់បងប្អូនដែលត្រូវការបាទខ្ញុំចង់បញ្ចេញប្រភេទបាទ model នេះប៉ុន្តែមិនដឹងបងបងក៏ត្រូវការអត់ទេបាទបាទនេះគឺ A5 2016 A5 16នេះខ្ញុំដាក់តម្លៃល្អមកសម្រាប់បងបងចង់បានតម្លៃល្អទេតែ60ដុល្លារទេបាទ60ដុល្លារបងជួយទិញមកត្រូវការខ្ញុំលក់ដល់60ទេណាស្អាតតែម្ដងអត់បានទេអូនអត់បានទេស៊ីមួយកូរ៉េបងបាទ Note 10 Plus និង Adapt 5G ដូចតែគ្នាទេបងអានឹងមានខុសគ្នាក៏ខុស Note 10ប្រើប្រភេទ Note បាទ Adapt 5G គឺវាប្រើប្រភេទ Adapt 5G ដូចតែគ្នាទេ P30 អត់មានទេបង A80 ក៏អត់មានដែរ iPhone 6 95បាទបងណាត្រូវការ A7 2000បាទ2000 A7 2000បាទ A7 2015 A7 2016A76 ខ្ញុំមានច្រើនមកតម្លៃល្អបាទ A76 លក់ឲ្យតែ70ដុល្លារទេបងមក70ដុល្លារ A76 70ដុល្លារ A7
16 3G 16G và lấy riêng tim mà đấy đọc buồn chất sắp là lại đi lo mẹ tên mong cũng là bọn này trời ca và chất sắp là lá thế bọn ê phạm vơ bì bọn đọc là môi đem bây xam vì bọn là thầy ca đã lấy hỏi chịp lệch miền ọt ọt miền đê chê thử bến anh ấy có xin môi của bán xin bì của bán thế bọn chê thử bến bì bọn đọc một phần ba thử bến plus có miền đồng lấy ọt thế bọn là bì bạc bì cài phạm bây đôi mà phầy ba iPhone thử bến miền đọc bì bì chi đế bà đó lũ ai thao thế thì chất sắp biệt thế mà ê bì bọn là đọc một mùi ní អត់ខុសទេបងតឡៃនេះល្អមែនតែនតែម្ដងខ្ញុំមកតនីចាក់បត់អាកបីមួយសិនយោមុខខាំបាទលើកទី2បងបាទលើកទី2ហើយបាទលើកទី2បងអត់មានអ្នកយកណាបាទតើអត់អ្នកយកមែន F9 plus F9 មាន256ទេបងមានតែ F9 plus F9 plus 256ធូរថ្លៃ F8 ក៏អត់ដែរ F9 ក៏អត់ដែរ Android 5G អត់មានក្រុមហ៊ុនទេមានកូរ៉េពណ៌អីក៏បានដែរបាទ Q7 60 ដុល្លារ Q7 60រៀលទេបងបាទថៃកាដាក់លេខ X មាន500ជាងកូនអ្នកស្រែតែស្រែបងគឺបាទហ្នឹងអា G នេះបងនេះអាហ្នឹង35ដាក់គេបាទអេសិចលក់តាបាទអេសិចនេះលក់តាបាទ90ដុល្លារទេបងអេសិច2018ស្អាតពណ៌ខ្មៅស្អាតតែម្ដងបាទអេសិច18បងណាបាទហើយនឹងអឺជេសិចនេះក៏តម្លៃល្អដែរបងជេសិច18នេះ85បង85មក85បាទ85ដុល្លារនេះ85មក1.90លើ5រៀលជាងមិនដូចណាអូបាទហើយនឹងខ្ជូ8បងខ្ជូ8នេះដល់កមកបាទស្អែកទៅយកអរគុណច្រើនបងបងក៏យកដែរដុល្លារបាទខ្ជូ8នេះនៅស្អាតបង90 90ខ្ជូ8ក៏ដែរបាទខ្ជូ8 90ស្អាត90បើស្ទើរលូឲ្យតែ78ដុល្លារទេបាទត្រូវការលក់ចោលអត់ទុកទេបងណាត្រូវការខ្ជូ8ដាក់លេងមកជូ8មិញសួរឥឡូវមានហើយបាទ A9 18មានបង
តម្លៃ220ទេបងអានេះ90រៀលបង90រៀលខ្ជូរសាច់ស្អាត90ស្ទើរ78ដុល្លារតម្លៃនេះល្អបងណាបាទបងសុំសាច់ផ្លើសាច់ម្ដងអត់មានទេអូនអើយបាទតើឲ្យណាបាទអញ្ចឹងលើកទី2ហើយបងណាអត់ត្រូវការគឺអស់ហើយបាទបាទថៃកាឈូសាច់ឈូ8មានមកណាបាទលើកទី3ស្រែតែស្រែបងគឺស្រែប៉ិនបាទបាទបងហាក់សួស្ដីបាទមកឥឡូវមកជួប A8 10បាទ A8 10 A6 18បងA8 16ខ្ញុំមាន6គ្រឿងបាទ6គ្រឿងតម្លៃល្អបាទត្រូវបញ្ចេញបន្ទាន់ A8 16 A8 16តម្លៃល្អបងមានតែ6គ្រឿងទេតម្លៃនេះខ្ញុំថាបងត្រូវការជួយជាវបាទជួយដាក់លេខដាក់ទីតាំងធានាជូនល្អប្រើល្អថ្មកាន់បាទប៉ែដឹងអីអូនអូននៅថៃបាទស្អែកបងខ្ញុំទៅយកដល់ហាងអរគុណច្រើនហើយហត់ណាស់បាទមកខ្ញុំដាក់ A8 16មិញជូនមកណាត្រូវការអានេះ A8 16 3G 32បាទលេខរៀងទី119តម្លៃ75ដុល្លារលក់ខាតចោលមែនម៉ែអញណា75ឯងបង A8 16ដប់ចែកលាក់បាយដល់ហ៎ A8 16 75មកត្រូវការដាក់លេខបាទបាទ16 75នេះមកណាបាទទៅហើយអញ្ចឹងមាន16គ្រឿងទេបាទថ្ងៃនេះខ្ញុំចង់ clear វ៉ាន់សេរីទៀបចាស់ចាស់ឲ្យរបស់ខ្ញុំនៅម៉ាសាចៅអស់អត់ចង់ទុកទេបាទទុកយូសុបិនយូបាទបញ្ចេញលៀមលៀមបានលុយសងគេបាទនឹង RG នឹង Samsung សេរីមួយនេះបាទលក់តែ50ទេបងណាបាទវាយធូ50រៀលបាទវាយធូ50រៀលមេកាត់ដែរកាត់បាទហើយនឹងបាទអូអានេះយើងសើបាទសើបាទលក់អានេះលក់តែ60ទេបងអន716អាយដោហត់ហត់ហើយបាទហត់ហត់មែនទេបងអើយហត់ហើយបាទអានេះលក់តែ72ដុល្លារទេចេញ77បាទអញ្ចឹងថ្ងៃនេះខ្ញុំមានទូរស័ព្ទបន្តិចសម្រាប់បងប្អូនដែលត្រូវការប្រភេទ smartphone សេរីណាមួយបាទខ្ញុំបាននឹងរៀបចំបន្ថែមជូនបាទនឹង G Pro 2បាទ G Pro 2មានមកលក់តែ35ទេថ្ងៃនេះបាទត្រូវការដាក់ហើយមកបាទ I need to ស្អីណាអូមិនដឹងទេតោះបាទអញ្ចឹងសម្រាប់បងប្អូនដែលបានទស្សនាការ live មកត្រូវការទទួលសំស្រីអីកុំភ្លេចដាក់លេខដាក់ទីតាំងបាទខ្ញុំបាននឹងជួយយាមចុះបាទបងសុំមើលសិចAsset អូ Asset មាន Asset មានអូន85ដុល្លារលក់ឲ្យតែ80ទេណាពណ៌ស Asset អូនមកដាក់លេខមកបងឲ្យស្អាតមក
បាទស្អាតហើយណា asset នេះអត់មានស្ទើរអីប្រហែលទេហើយ80វាអឺ80វាទេ M8 បាទខ្ញុំយកពណ៌យកពណ៌អី Q បាទយកពណ៌ Q J7 2017យកស្អាតណាស់ទេយក Q Q Q นี่แม่นว่านั้น Q น่ะนะนั่งเอ็มนะเนี่ยพี่นางเลยดังเนี่ยบาต่อจังสำหรับบองๆถือกาไอ้สิบยองมุดบาอันเมียนเต้บองเอ้ยเชียร์สไลបាទ S7 មានទេមានតែ S6 គាត់យកបាទអរគុណច្រើនបងជួយទិញ S6 បងអូន A7 ផងណាមែន J7 ណាមានតែនេះ J7 នេះណាមែន J7 7ហ្នឹងគាត់យកតែនេះ V3 ស្អាតដាក់លេខ1បាទអរគុណច្រើន V3 ស្អាតបាទអរគុណច្រើនយកក្រេត A មកណាបាទ S6ណាបាទអីគេអត់ទេហ្នឹង8ទៅវាឲ្យគាត់ណាណា119មក119អរគុណច្រើនបង A8ណាស់មើលកាត់តនោះបាទអរគុណច្រើនបាទសម្រាប់បងដែលត្រូវការបាទប្រភេទណាមួយអាចដាក់លេខទូរស័ព្ទបាទឥឡូវលក់នេះថោកមួយបាទ Note 3 Neo លក់ថោកឯងបាទបងណាត្រូវការមុនលក់50ឥឡូវលក់តែ40ទេបាទមាន3គ្រឿងបាទស្អែកទៅយកបាទបាទទម្លាក់លេខអរគុណច្រើនដល់ឥឡូវបងប្រុសបាទជីប្រូតូ38ឡើងថ្លៃវិញហើយអត់មានអ្នកទិញបាទ40វាបងអឺ Samsung បាទនេះគឺ Neo 40វា 2G អឺ 16G បងមួយទេបងអើយថ្ងៃនេះយើងអស់កម្លាំងតិចបាទលក់ឲ្យតែ40ទេSHA អមរេអត់មានទេបងមក Huawei បងអត់មានទេបាទហើយនឹង SHA Plus SIMP អត់មានទេបាទ A7 2000នេះនឹងបានតម្លៃតែបាទ105ដុល្លារទេបង A7 2007 105ដុល្លារបាទ iPad ក៏មាន M9 Plus ក៏មានដែរតោះបាទអញ្ចឹងសម្រាប់បងប្អូនដែរបាទខ្ញុំសូមបន្ថយសម្លេងបន្តិចមិនឈប់បាត់ទេអត់អីមិនបាត់ទេអត់អីមិនទេបាទអញ្ចឹងសម្រាប់បងប្អូនដែរត្រូវការបាទជួយទូរស័ព្ទបាទដៃនៅហាងមាញ់បន្តិច
បាទមាញ់បន្តិចបាទសូមអរគុណបាទបងប្អូនដែលបានតែងតែគាំទ្រហើយនឹង fan idol ដែលតែងតែជួយ share រហូតមកបាទខ្ញុំបាទសង្ឃឹមថាងុយដេកដូចគ្នាបាទចាំតឡាយដល់អរគុណច្រើនណូត9ណូត10អូយណូត9ណូត9បានដាក់ឲ្យមើលបាទឥឡូវមានមក2គ្រឿងមកលក់ថោកទេ A8 18បាទកុំឲ្យថាអត់បានដាក់ឲ្យបាទបាទស្ទើរតួតិចតិចឯស្ទើរតួខ្លាំងមកណាបាទខ្ញុំមាន4គ្រឿងប៉ុន្តែតួនេះនឹងសំខាន់សំខាន់ម៉ាស៊ីនល្អបាទតម្លៃល្អបាទសម្រាប់បងថ្ងៃនេះបាទដាក់ឲ្យជូនបាទតម្លៃថាលក់ធូរថ្លៃឲ្យទេថ្ងៃនេះបាទ A818 ថោកមែនតើណោះអីគេមកអីគេនេះអូយកបានដែរមួយបាទអញ្ចឹងខ្ញុំតទៀតទៅហាស្អីគេA8 18បង 4G 32បាទ 4G 32នេះលេខរៀងទី120មាន4គ្រឿង3 4គ្រឿងលក់ថោកមែនតើបងរំលោះជាមួយអ៊ីអនបងបាទបងបានបាទបងមួយអ៊ីអនបងអើបញ្ជាក់ជូនម៉ាស៊ីននេះអត់មានកូដអេក្រង់ហើយក៏អត់មានសឹកខ្នងដែរអឺអត់មានបាយបាក់ទេស្ទើរតែតួទេបាទអញ្ចឹង G8 មាន G8 លក់ឲ្យតែ360ទេបាទលក់តែ95ទេ A818បាទយកនេះ120មាន4គ្រឿងបងណាត្រូវការដាក់មក95បាទថ្ងៃមុនខ្ញុំយក65តែខ្ញុំស្អាតបងថា75មានឆ្នាំងស្អាតស្រោមស្គីនយាយរឿង$75 A5 $7តម្លៃ75មានប៉ុន្តែឆ្នាំងស្អាតអង្កាសទេបងឲ្យជួលអ្នកនៅកំពង់សោមអ្នកនៅកំពង់សោមមែនមែនទេអ្នកនៅកំពង់សោមសួរគេទិញតែ75ទេប៉ុន្តែអាស្គីនអាស្រោមនឹងខ្ញុំវាពិបាកដល់មិនមែនខ្ញុំមិនចង់ឲ្យទេតែប្រហែលមានបាទតែឥឡូវឃើញប្អូនប្រពន្ធខ្ញុំក៏ទិញមកបានហើយខ្ញុំមិនទៅថាំអាស្គីនស្រោមមកកាក់ពីកាក់ហ្នឹងហ៎ស្គីនតែ1000ទេស្រោមវាតែ2000ទេ3000លុយខ្មែរហើយខ្ញុំមិនដាក់ឲ្យមួយថ្ងៃតែពេលខ្លះវារវល់ហើយពេលខ្លះវាពិបាកដល់អញ្ចឹងមកជួយទិញខ្លួនឯងខ្លះទៅបងមិនជាបញ្ហាទេគ្រាន់ទិញទូចប៉ះប៉ូវគ្នាទៅបាទតែ95ទេហើយបើសិនជាបងថាស្គីនស្រោមគ្រាន់តែជួយសាមកយកទៅមិនខ្វះទេនៅម៉ាញ់បន្តិចបាទស្គីននឹងស្រោមខ្ញុំហ្វ្រីជូនអត់អីទេបងបងនៅខេតអាហ្នឹងបងឲ្យបងប្អូននឹងពេញមកយកមកបាទ120លក់តែ95ទេបងមាន2គ្រឿងបងយកអា95ហ្នឹងវិញអើដឹងមិនមែនទេចាំមើលសិនគេឲ្យអ្នកឲ្យអ្នកថ្មីបាទយកខ្មៅបាទអ្នកនេះមួយហើយបាទមកផលិតនេះ2 3បាទសម្រាប់បងប្អូនដែលបាទចូលចិត្តទិញទូរស័ព្ទនៅហាងម៉ាញ់តិចបាទទូរ3លើខ្វះបន្តិចបន្តួចបាទខណ្ឌតែអភ័យទោសពីព្រោះតម្លៃវាធូរថ្លៃទៅហើយក៏ប៉ុន្តែខាងបងប្អូនមិនប្រកាសថាលក់ធូរថ្លៃហ្នឹងមិនឲ្យបងយកអល់អន់ទេគឺឲ្យបងល្អធម្មតាទេបាទខ្ញុំមានពីនេះបងខ្ញុំលក់តែ38ដុល្លារទេ Grand Tour ណាបាទ Grand Tour 38 Grand Tour 38បងទៅតែតួទេបងអា A818 មិនហ្នឹងគឺល្អទាំងអស់អត់មានបញ្ហាម៉ាស៊ីនបញ្ហាអីទេបាទសេវាខ្លាំងល្អ
សម្រាប់បងប្អូនដែលត្រូវការទិញនៅឆ្នាំងសាកកាសមួយហើយនឹងស្រោម skin $5ចប់បាទចឹងអាចទិញកញ្ចប់ទៅ$5ថែមទៀតបាទមានឆ្នាំងសាកកាសជូនបើសិនជាជួយទិញឲ្យទៅណាបើអត់មានមិនដឹងធ្វើម៉េចទេបងគាត់ទៅឆ្នាំងសាកកាសវាល្មមហើយថៃស៊ីបាទខ្សែថៃស៊ីដុំមួយខ្សែមួយកាសមួយវាល្មម4-5មីលហើយគាត់ថាបើមាន skin នឹងស្រោមខ្ញុំ free ជូនខ្ញុំអត់កំណាញ់ទេបងប្រុសបាទ Grand 2បងលក់ឲ្យ Grand 2បាទ Grand 2ខ្ញុំមាន2គ្រឿងបងអានេះ 2G16 បាទលក់តែ38ទេអញ្ចឹងបងណាដែលគាត់ថាចង់យកទូរស័ព្ទថាមិនបានយកលើសតិចតួចបងអាចយក Grand 2នេះបានណាក៏$38ទេបាទខ្ញុំមាន2គ្រឿងបន្ថែមជូនទៀតបាទអញ្ចឹង$38នោះ8256អត់មានទេបងប្រុសបាទ S7 អត់មានទេបងប្រុសអើយបងប្រុសអត់មានទេឈឺស្រ័យបាទអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់ការគាំទ្រនិងការបាទជួយជៀវទូរស័ព្ទនៅ Magnetic បើសិនជាមានការលើលុបខន្តិភ័យទូសម្រាប់បងប្អូនដែលត្រូវការទិញទូរស័ព្ទ Complex ដឹកឃើញនៅ Magnetic តម្លៃបាទថោកធូរថ្លៃជាងគេនិងមានការធានាត្រឹមត្រូវបាទចំពោះមានបញ្ហាផ្សេងៗមក Magnetic នឹងព្យាយាមមកនៅចិត្តបងប្អូនជានិច្ចមិនមានបញ្ហារត់ចោលទេគឺជួយមើលជួយដោះស្រាយជូនមកណាមានបញ្ហាផ្សេងៗខ្ញុំបាននឹងរៀបចំជូនបងប្អូនបាទបងសម្បត្តិហ្នឹងដំបូងគាត់យកស្អីឥឡូវគាត់ដោទៀតអើយនឹងមានអត់ទេចាំមើលតាក់តងឲ្យទៀតណាស្អែកបាទចំពោះខាងបងសម្បត្តិបាទអញ្ចឹងអរគុណច្រើនបាទបងខ្ញុំទៅយកស្អែកមក1 AC Plus អត់អីទេបងប្រុសបងប្អូនទុកឲ្យ G Pro 2 RAM 332ដាក់មកមានមួយគ្រឿង38អឺ game បាទបង run gaming បាទបងយកឆ្នាំងសាមួយឈុតផងបងអូខេ$5បងមានមួយសែតជូនបាទមួយសែតហ្នឹងគឺមិនមែនថាអីទេវាមានឲ្យអានេះហ៎គ្រឿងសាគ្រឿងអីហ្នឹងតោះ G Pro 2យកអត់បាន112បាទ2មកអីទៅណាបាទខ្ញុំបញ្ជាក់ជូនរឿង 8 plus បាទខ្ញុំមានច្រើនមកណាបាទ 8 plus នេះបើបងយកស្អាតបាទតម្លៃ450មានគ្រឿងមួយសែតឆ្នាំងសាក់កាសសូម screen original ជាមួយនឹងខ្សែសាក់ស៊ីនសម្រាប់បងយកតែទូរស័ព្ទឆ្នាំងសាក់កាសធម្មតាតែ430$ទេសម្រាប់បងយក stir បាទ stir តិចតិចខ្ញុំនិយាយនឹង400គុតនិង410បាទ400គុតនិង400អឺ410និង420ទេបាទសម្រាប់ model នេះគាត់ឲ្យមើលទៅគាត់អី G Pro 2ថាក30រៀលបាទបានទេអូនបាទហើយនឹង H4 តែប្រហែលអីប្រហែលចាំមើលស្អែកតាក់តងទៀតបាទអញ្ចឹងរាល់ការបាទជឿទូរស័ព្ទនៅហាងម៉ាញេទិកនឹងមានការធានាជូនធម្មតាបើសិនជាបងយកទៅលើសលុបមិនត្រូវត្រង់ចំណុចណាគឺអាចដោវិញបានសម្រាប់បងមើលទៅមិនពេញចិត្តត្រង់ចំណុចណាគឺអាចដោះដោបានក៏ប៉ុន្តែកុំឲ្យតែយូរថ្ងៃបាទបងដោសេរីផ្សេងផ្សេងគឺខាងម៉ាញេទិកបាទដកថ្លៃការប្រើប្រាស់ 10% ហើយអញ្ចឹងមុនបងត្រូវការម៉ូដែលអីគិតមុនទៅហើយហើយសម្រាប់ទូរស័ព្ទដែលបងគាត់បានជាវហើយនៅក្នុង LINE នេះដល់ពេលដែលបងគាត់ត្រូវការទូរស័ព្ទពេលខ្លះគាត់មករត់ទិញគឺអត់មានមូលហេតុឬអត់មានដោយសារគាត់បានដាក់លេខអញ្ចឹងបានដាក់លេខមិនមានគេដាក់គេយកអស់ហើយបាទបើនៅមានយើងចេះជួយរកឲ្យគាត់ទៅតែពេលយើងរកឲ្យគាត់អត់មានអញ្ចឹងសូមខន្តីភ័យទូបងកុំខឹងបាទអញ្ចឹងចាំមើលឱកាសក្រោយពេលដាក់មក G Pro 2ជួយដាក់លេខមកណាជីប្រូ2ណាទៅទួយលើខ្ញុំយកទុកបាត់ឡើលេខលក់ឡើជីប្រូ2ដាក់លេខមក gaming បាទអញ្ចឹងខ្ញុំតាមបងៗដែលត្រូវការប្រភេទ smartphone ស្រីណាមួយកុំភ្លេចដាក់លេខទូរស័ព្ទទីតាំងបាទយកកាន់តែទៀត
ឆ្លៀតកាន់តែយូរមូសកាន់តែខំបាទកំពុងក៏កាន់តែហត់អញ្ចឹងខ្ញុំគិតថាបងប្អូនដែលជឿទូរស័ព្ទ complex បាទដូចជា S10 5G ឯងឥឡូវនៅសល់តែ490ដុល្លារទេព្រោះខ្មៅនិង530ដុល្លារតឡៃល្អអញ្ចឹងកុំភ្លេចបាទជួយជឿទូរស័ព្ទនៅហាងម៉ៃតិចនឹងមានប្រូម៉ូសិនថែមជូនបាទតោះយើងរត់បាទអញ្ចឹងខ្ញុំគាត់នឹងចាក់ភ្លេងរឹមរឹមស្ដាប់ទេបើសិននិយាយបងបាទអស់ការឡាយហើយអញ្ចឹងកុំភ្លេចជួយជឿបន្ថែមលុន3251អូខេកាត់លេខកាត់មួយបាទឆ្លៃបាល់នេះមែនតើបាទឆ្លៃអ្នកនរអស់គ្នាកុំលេងដាក់លេខដាក់ទីតាំងឲ្យខ្ញុំបានមកតិចជួបគ្នានៅវគ្គក្រោយបាទ good night